Mi correcha. Oh. ថ្ងៃណាមីកូរ៉េណាអ្នកទាំងអស់គ្នាមើលហើយហ្នឹងហ្នឹងអើយគួរឲ្យចង់ញ៉ាំខ្លាំងមែនតើឥឡូវហ្នឹងយើងធ្វើការអឺបាទអូយចូលបាក់អាឆាណូណៃឲ្យផ្ទីងកាមេរ៉ាមកបន្តិចមើលសុំចូលបន្តិចមើលផ្ទីងកាមេរ៉ាខ្ញុំចាប់ទាំងអស់មកណែអូយយូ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 អត់អ្នកមើលមកផ្ទីងទៅអីញាក់សាយចាំមកណាបងប្អូនទាំងអស់គ្នាចាំណាស់អាសូវថ្ងៃនេះមេឃតិចភ្លៀងរលឹមរលឹមតាំងពីព្រឹកមកណាអ្នកទាំងអស់គ្នាខោបបិណ្ណនឹងក៏មិនបានគឺឆ្ងល់ថាផ្ទះដៃធ្វើអ្វីផ្ទះឲ្យលឺអបអសាតូវិញធ្វើបេះដូងទៀតបេះដូងទៀតហើយអានោះដឹងដែរថាត្រូវធ្វើអីអានោះនឹងអង្គុយមើលស្អីទៀតហែងបាត់ឡាយមែនសៀឲ្យចៃមកធ្វើដៃបេះដូងមួយអូខេនេះបងប្អូនទាំងអស់គ្នាខ្ជិលនិយាយតំប៉ែងណាណាគេចូលមើលអត់ចុចឡាចណាគេចូលមើលផេកជ័យនេះចុចឡាចឲ្យជ័យនេះមួយភ្លីហើយបងចាស់ហើយញ៉ាំមិនបើខ្ញុំទៅដៃបែរញ៉ាំហ្នឹង So good so yummy so delicious អូធ្លីងពងបាត់ងាប់អូ my god ងាយណាស់អើយអូស្ងាញ់តែមិនភ្លេចដាក់ជីនោះនៅជាមើលហ្នឹងហ្នឹងអឺ my god ហាយចាឆាហាយស្រីពេជ្រស្រីពេជ្រអើយនៅស្ងៀមសិនណាបងញ៉ាំខ្ញុំអឺហឺអូចាសៃមីនេះហាក់ឆ្ងាញ់ហ្មងនិយាយទៅគឺឆ្ងាញ់រសជាតិអេខ្ញុំញ៉ាំហងដៃហើយមិនហូបទៅខ្ញុំសម្រក់លើដៃទៅតែក្តៅទៅតាមថាហេតុអីហុញហុញហត់មើលគេនេះធ្វើចេះឡើងហើយវាចូលមកខ្ញុំអត់ចូលដែរធ្វើមិនអាចទៅអើយវាចូលមកហឹមដល់នោះហ៎ចេះបែក Oh my god ញ៉ាំអូយឆ្ងាញ់ណាស់បងសែ21បងប្អូនញ៉ាំមើលពេកអូពីណាគេដាក់ស្គរខ្ញុំអូមកលួចដាក់ស្គរខ្ញុំមិនចូលចិត្តស្គរពេញទីຕົកឡើងហ៎ហូលទៅឆុងហើយអីធ្វើហើយអញ្ចឹងឲ្យលេបលេបទៅចាក់ចាក់មាត់ខ្ញុំហ្មងណានៅនឹងភ្លៀងអត់បងភ្លៀងខ្លាំងណាអាឡឹមបងអ៊ូហ៊ូញ៉ាំដៃឆ្វេងទៅដៃបងជេនីហើយចាអូយបងអើយអរគុណដែលបារម្ភពីខ្ញុំហាងចេះស៊ីមិនមែនដៃឆ្វេងនេះមើលអញចាប់មើលចេះសោះទៅមិនចេះអូយបានកន្ទួយស្អីនេះបងញ៉ាំឌឺញ៉ាំហើយអត់បានឌឺណាឌឺជាតិណាស់ចាស់ជាតិខ្លាំងណាស់ខ្ញុំធម្មតាបងអូយបើអញស៊ីហាញ់វេទនាអញ្ចឹងដែរស៊ីដែរខ្ញុំដាក់កំងនំខេកអឺគួរប្រៃល្មមជួយស្ដីបងប្អូនឲ្យចូលមើលផេកជេនីខមមិនឲ្យខ្ញុំមើលមួយមក
ដាក់ដៃនឹងចោះដាក់ចោះហឹមហត់ចប់នោះចឹងព្រៀនហើយបងមកញ៉ាំមកបងមកអើលាកទៅលោកឆ្នាំងនេះក្តៅហត់ស្ភៀងបាទលាកមាត់ទៅលោកហើយអត់គ្នាមិនធម្មតាគឺឆ្ងាញ់ណាជាមួយនឹងមីគ្រូហែយើងណាអូយភ្លេចញ៉ាំហតដកញ៉ាំហើយម៉ាញ់អត់ឃ្លានភ្លេចញ៉ាំហតដកនេះញ៉ាំចប់ទៅហើយបើយើងញ៉ាំហើយទៅជិះម៉ូតអត់ឡាឆុងមកពួកផឹកថងថ្ងៃស្អីបើកំណត់ជានេះឆ្លាតអត់អូ my god អូឆ្ងាញ់អីទេដាក់ទៅប្រហិតមកនេះឆ្ងាញ់បាត់ហើយតែមិនឆងនឹងមុខនឹងក៏មានទៅមកហើយមកហើយមកហើយមកមកហើយស្មាតមកលោកអើយអូខ្ញុំភ័យខ្លាចខ្លាំងណាស់ហើយហើយទឹកដីសក់លែងមានចេះអាតែបានស្អីគេជាប់តាមអាវមកនោះមិនមិនឃើញបងនេះនៅក្រៅឡើងស្អាតចាអរគុណសេចក្តីសុខគេមកបំផ្លាញសេចក្តីសុខមិនទៀតណាច្រមឹះដូចគ្នាអឺងាំណែអត់ដឹងឲ្យម្ចាស់នេះឆុងឲ្យម្ចាស់នេះយើងសុខទៅទុកមិនដឹងហើយកុំឲ្យមីពេកញ៉ាំតែខ្លួនឯងទៅស្កាស់មកសងបែងមែនអើមាននេះតាទៅយកសោមកតានៅក្រោយមានតាកូនប្រហែលនៅក្រោយនៅក្រោយនៅក្រោយវាអត់ជាតិយកតាត្រៃកោះកងមួយមកពលៀនបងអាចជួយឆាតជុកពេកបានទេចាំបន្តិចបងចាំបន្តិចណាបងសំឡាញ់ចាំមើលពេលខ្ញុំមើលនេះហើយសិនពេលខ្ញុំឡាយចប់សិនណាបងណាពេលខ្ញុំឡាយចប់ផ្លែសិនអូបងហើយមេឃតិចអាចាប់ដាក់មកបែកយើងខ្សែនេះគិតអីហ្នឹងដាក់មកបែកយើងខ្សែហ្មងណាអានេះដូចតកតាអីគេហ្នឹងនៅក្រោយមានតែកូនទៅយកនៅក្រោយតានៅក្រោយក៏មានដែរកូនស្រីមិនដែលឃើញកូនកំមុំទួយបងក៏ដិតទៅសោកក៏ទៅស្រុកបងក៏ដល់ទៅស្រួលខ្លួនអញ្ចឹងក៏ទៅនេះសិនហ្មងគួយបងសុខណាស់ចាអរគុណមកបងមកចំណងណាស់ចាចេញនេះបងអើយបងអើយឆ្ងាញ់ឆ្ងាញ់ណាស់បងអើយខ្ញុំចង់ទិញសាប៊ូអូនអ៊ូហ៊ូកក់ណាស់សុំលេខ97 1មកចូលឆាតលេខខ្ញុំមែនបាយចូលឆាតមកបងចូលឆាតមកចេះនេះ screen shot មួយយើងហើយឲ្យឆាតទៅគាត់បាយឆាតមកខ្ញុំមកបងតែខ្ញុំក៏បានទម្លាក់លេខមកតែនោះហើយថាមកយើងនេះក៏បានដែរបងឯងខ្ញុំនៅក្នុងផ្ទះខ្ញុំមិនអង្គុយនៅមាត់ផ្លូវណាហំកាហ្វេសិនខ្ញុំផ្លេចកោបាល់នៅដៃម្បាញ់តាមនេះពីមួយថ្ងៃផ្លិចតោអស់ឡើយ
ណាហេញ៉ាំមួយមួយមើលតោងមាត់បណាញ៉ាំមួយមួយមើលកូន Hello អូហូបាទ Hello បងមកបងអើយមេតាជាជាដាក់មីហត់បែកញើសកាយនេះបងអើយណូអត់ទេញ៉ាំខ្លួនឯងណាមីវានេះចាទៅបោះហ៊ូមែនណាដៃគាត់អឺគាត់តែគេរងថ្ងៃនេះយកកាយបបាត់ពេញទីមុខណាហ៊ូញ៉ាំកុំចេះទៅធ្វើដូចឯងទីទូតណាស់ចឹងនេះចាំនឹងដៀលចាំភាសាទេទៅដៀលចាំទៀតខ្ញុំបានឌៀលគាត់សួរគាត់ខ្ញុំឆ្ងល់ចេនីប្រអប់មូលហាត់តិចថ្ងៃមុនហ្នឹងមិនសើចខ្លាំងម៉េះដាក់បុកហ្នឹងមែនអាបុកក្តិតហ្នឹងមែនជោគលេខបងទៅសុំការពិលចាបងចាតាមខលទៅស្គីនសតគាត់មួយអឺវិញបាត់តាខ្ញុំមិន10ណាខ្ញុំខលទៅបងនឹងបងនឹងអីតិចដល់បងនឹងមីងទេចំញ៉ាំដែរមកបងប្រុសមើលទៅតំលងណាបងអូនចាំចូលមើលឆាតធំចាមីកតិចយកនឹងហើយធំញ៉ាំទឹកផឹកទឹកម្ដងតាក់វាជាតិយកនៅក្រោយតាយកនេះក៏បានដែរអូយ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 ចានេះបានណាអូយមីញ៉ាំទឹកញ៉ាំទឹកអីហត់ទឹកនេះមែនហត់មែនទឹកហត់ចែចេនីមិនម៉ាច់ញ៉ាំមហូបបងអូហូធ្វើអញ្ចឹងខ្ញុំធ្វើខ្លួនឯងតែនិយាយទៅគេបាត់ឆុងខ្លួនឯងមីខ្ញុំខ្ញុំធ្វើខ្លួនឯងចាគេហាយមីខ្លួនឯងគេឆុងខ្លួនឯងចាតែទឹកហ្នឹងគាត់នេះគាត់ទឹកស្ទប់ខ្ញុំអ្នកធ្វើតែប៉ុណ្ណឹងទឹកមីហ្នឹងខ្ញុំលួចគាត់ហ្នឹងណាគាត់អត់នៅតែខ្ញុំលួចដួសមកវែកមកដាក់ខ្ញុំមិនអត់នៅណាឆ្ងាយខ្ញុំនៅមុខហ្នឹងអឺដៃអឺមើលពោះមីឯងទីញ៉ាំទឹកមិនទឹកកន្លែងទៅណាមាញ់នេះមែនណងឯងលក់លើតកអត់បកឯងអេទៅអីយ៉ាងអត់បងមិនដែលអានខមមិនញ៉ាំទេអាផងយកកណ្ដាស់ជូតមាត់តិចមើលកូននេះនៅខាងនេះបងខមមិនមកបងចាំអានលក់លើលើកណ្ដាស់អាប៉ាតែជឿស្អីនោះអូយចង់សម្លាប់ខ្ញុំមែនមិនក៏ហ៊ុនចាក់ខ្ញុំខ្លាំងខ្លាំងម្ល៉េះមិនបាត់អត់ទេបើយើងចាក់ខ្ញុំមែននេះអូឆ្លុះមកហើយញ៉ាំដែរបងមកញ៉ាំមកលេឡាកម្ពុជាមួយកំប៉ុងហ្មងបង20អឺចាឡា35បញ្ចុះ28នេះមិនញ៉ាំគេហ៊ុនទេមែនមែនបើចាក់កន្លោទៅធ្វើម៉េចទៅយកទៅលាក់រុកមាត់អង្កាន់ដៃទៅអើហើយយកទៅលុកទៅទេយកសមទៅលុកទៅទេគូចែកបាត់នេះមិនខ្ញុំចែកលឿនមែននឹកចែកចេនីណាបងអើម៉ាក់ទៅទៅចាញ់ទៀតវិញថ្ងៃឈឺចិត្តស្អិតក្ដួយសម្បើមម្ល៉េះនឹកបងដូចគ្នាបងចង់តែទៅជួបវិញនេះឈឺចិត្តស្អិតជំនួសគេហ្មងអូនយ៉ាពងសេតណាអូនម៉ាក់ណាម៉ាក់បាយហាត់ទៅមកនឹងទីមក
ដាក់អាណាគឺនឹងហោចំហាលធ្វើម៉ាស៊ីនត្រជាក់ផងហេអាឃើញញើសហោទេចំហាល4តែឯងហេមិនអញមានលុយចាញ់ថ្លៃភ្លើងតាថាកុំមកកុំមកតែពីពេកហេឡូមិនអត់ពេកបើក្តៅនេះហៀឡើងចាញ់ពីទេមកឲ្យឃើញនេះកាលណាឲ្យបងមករាទៅអេមកទឹកធោអ្ហ៎អើយទឹកហោមករដូវចឹងក្លុកក្លក់ក្លក់ក្លក់ផកតែហៃណាស់ហៃងុំផ្អែមបងអូហូស្រីស្អាតស្អាតផងណាអរគុណទីទីទីនឹងសុំដាំតែស្អាតជាងយើងទៅបានហើយទីទីនឹងសុំវាអាចតាមនឹងជួយវាកាអូយកូនមកមីទិញអីឲ្យកូននោះមិញហ៎កុំជឿនឹងអីគេអូដូណាត់ហ្មងលោកខយកបាក់ទៅហោទៅមើលតែខ្ញុំដកអត់ទីមកអាការតាអេដាក់មើលដាក់មើលកាន់ជុងបោះហោចាយនេះហូបតែមកកូនកំពុងធ្វើតាណាគាត់ទៅផ្ទះបងគាត់ទៅផ្ទះមួយរយៈបើថាគាត់ឈឺគាត់ប្រាប់ថាឈឺប៉ុន្តែទៅដល់ផ្ទះគាត់មើលទៅដល់ឈឺថតចូលមកថត35វិទោស30ដូណាត់អត់មានទេកូនដាក់បោកមែនអត់អីដូណាត់មែនបោកអង្គដណ្ដើមរបស់បងនៀតហាញដណ្ដើមរបស់មីនីតើមានដណ្ដើមអីងាយមីនីនិយាយចេញមកអត់ចេះអសរបងងាយទួកន្លែងបងអ៊ូភូហលមិនដាក់ស្អីគេទួកន្លែងបងអូផលមិនដាក់អីគេបងអាអឺមកតាំងតូចពីនោះសោះគឺអត់តូចទៀតតូចបែបខ្ញុំអូយមិនឃើញដែរឃើញយកអូនអាហ្វាចុះមកមានដូណាត់មកពីណាហើយគេបោកណាពីណាថាមានដូណាត់អាហ្វុនពូឆាណែលមែនពូឆាណែលអូតាមកហូបហើយតាកាច់ពូចង់ខ្លាចគាត់បងប្អូនហើយតាមានន័យណាព្រឹកនេះមានន័យមែនចូលចិត្តមើលសាអូនចាអរគុណព្រឹកហ្វឺនេះអូឆានណាស់បានមកហូបអីបងមីថ្ងៃណែមីកូរ៉េម្នាក់មកឆ្នាំបងឥឡូវអស់បាត់ហើយມັນឆ្កាផាត់លួយកូនញ៉ាំតែគោអាប៉ាអើយណាប៉ាណាអូចាំងផ្កាយចាំងផ្កាយនឹងចាំងបាក់ភ្នែកបងមករាប្តីបងមៀតសោះអាហើយប្តីបងមៀតសោះហើយក៏ទើសអីជាមួយនឹងថ្ងៃហ្នឹងថ្ងៃក៏ឈឺកណ្ដួយសបាម្លេះម្លេះមកអញអេអើយនិយាយពីឈឺឆ្អើអើយឈឺឆ្អើចេះដឹងអើយចេះដឹងរឿងខ្លួនឯងថ្ងៃមើលឲ្យជុតសិនណាតាចាផ្នែកលក់សម្រក់ចាយើងធ្វើការផ្នែកលក់សម្រក់អាមកវិញណាគាត់ណាអាមានតែបងគាត់
ប៉ុណ្ណោគាត់អាប៉ាបានគាត់បងឲ្យសម្រក់ខ្ញុំនៅសល់តែប៉ុណ្្នឹងទេនិយាយមែននៅសល់តែប្រហែលកំប៉ុងហ្នឹងទេបងណាបងមករាគេងសុំលេឡាកំប៉ុងមួយកំប៉ុងមកបងអូយបង28បងកុំមកសុំផ្ដេសផ្ដាសបងឥឡូវដល់វគ្គខ្ញុំញ៉ាំហើយគឺត្រូវការញ៉ាំជាមួយនឹងកាហ្វេព្រោះអីដើម្បីឲ្យយើងបាត់ដៃបាត់ជើងបានស្រួលអញ្ចឹងណាអញ្ចឹងអ្នកដែលគាត់ចង់ស្រកគីឡូឈុតសម្រក់មកឈុតបានបងបាទឈុតសម្រក់គឺ66ដុល្លារបញ្ចុះសោះ60ដុល្លារហ្វ្រីសម្រាប់ដឹកណាចា Hello បង YouTube Happy Beautiful Day Thank you YouTube សុំលេឡាកាម៉ូមួយមកបងអើយរបស់លក់ដូរបងសុំមិនកើតទេយោយោបងមានញ៉ាំបាយនៅសំខាន់បងអើយឈ្ងុយខ្លាំងមែនតើអូនញ៉ាំមីហើយអត់ទេអូនញ៉ាំបាយហើយហេសំខាន់ទៅពេលបងហើយគឺស្រួលញ៉ាំឯងគ្រាន់តែមើលក៏ហៀទឹកមាត់ដែរហៀទៅបងហៀឲ្យកជូតទៅដល់វគ្គញ៉ាំកាហ្វេអាកអូមីហ៊ីតដល់វាអាទៅណាសំខាន់ឆ្ងាញ់អត់ទេណាខ្ញុំហ្វេនបងកុហូ30ឆ្នាំហើយអរគុណអូនអួយបុកជើងមែនអត់ទេចង់ចាញ់ហ្នឹងណាអូខ្មោចទៅពីក្រោយណែចង់ខ្លាចដល់ខ្លាចដល់មែនចង់ខ្លាចឯងកូនខ្លាចហ្មងទៅកូនចង់ខ្លាចឲ្យខ្លាចហ្មងទៅបើមុខពូឆានហ្នឹងអញ្ចឹងកូនមិនខ្លាចវាចម្លែកអូយស្អីI can be you and me តាំងទៅអត់មានឈុករត់នោះមិនបានឡាក់ទីអ៊ីសមីអូនទីសេកទៅមានឈុករត់លេងអស់ក៏អាហ្វាអាហ្វុនឆ្លាតឆ្លាតណាស់អូឆ្លាតឆ្លាតណាស់បងអើយអពីណាគេនៅក្រោយបងបងអើយខ្វាច់ជម្រាបលាម៉ែអូខេមីនូណាទៅណាទៅទៅកែអ្នកតំនឹងលេបបានអត់បងលេឡាកាបោលេបបានបងគឺចំពោះលេមួយគឺលេបបានចែចេនសុំកាយលើមុខនឹងមកមកយកមកបងមកបងស្វានៅពីក្រោយត្រូវហើយបងសុំកូនបងអូហូបានអត់ងាយយកទៅធ្វើអីហងចែចេននេះសានណាស់អរគុណប្រលឹងសៃកាប្រលឹងអ្នកណាបងឆាបងឆាមកនៅពីក្រោយបងឆាននុនគេចោលថាបងឆាននុននៅពីក្រោយត្រូវហើយបងឆាននុនហេឡូពូខ្ញុំអាយដល់ខ្លួនឯងមួយឆ្នាំហើយដឹងឆ្នាំនឹង6ឆ្នាំចាំមកយកឲ្យគេអត់គ្រប់កាជីកាថាយនោះអស់ពេញឈីតែមើលខ្ញុំអោបងហូតស្អាតណាស់និយាយលេងថ្ងៃក្រោយបេះដូងប្រេះអញ្ចឹងឥឡូវម៉ាមីនេះរកមេករកបងមកក្រាស្លាញ់បងនៀតអឺអញដឹងហើយអញដឹងហើយអញដឹងហើយថ្ងៃចេះខមមិនតែប៉ុណ្្នឹងទេថ្ងៃមានពាក្យផ្សេងក្រៅពីនឹងអញខុញនឹងអានខមមិនថ្ងៃអញខ្លាំងមែនទេអញនិយាយមែនអញ្ចឹងពូញ៉ាស្លាញ់បងមកបងបងត្រូវហើយមកពូញ៉ាប្តីខ្ញុំខ្ញុំដោប្តីគ្នាឥឡូវគេគិតមិនហើយចៅចេនីចាស់ហើយអេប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 ខ្ញុំដោប្តីគ្នាមួយមីនាតញ៉ាំបាយនៅបងញ៉ាំមីមិនដែរបងពូញ៉ាប្តីខ្ញុំហើយមីនាតចង់បានពូញ៉ាក៏បកុលមករាមកឲ្យខ្ញុំវិញមកមិនថ្ងៃចប់នៅថ្ងៃថ្ងៃចប់នៅជីវិតថ្ងៃចប់បាននៅហាថ្ងៃចប់បាននៅបងចង់គុកតាណាឲ្យបងចង់គុកទៅផ្ទះអត់ចង់គាត់បានទៅផ្ទះឯណាគេនៅមានណានៅ
ចុងកោអត់បាននៅផ្ទះទេនឹកខ្ញុំអត់បងនឹកគ្រប់គ្នានុក្រេវិរៈទឹកត្រីកោះកង1ឡូប្រហែលអូនបងអើយទិញដបដបបានអី1ឡូ1ឡូ210000មុខជួមប្រើអីបាទបាទបងអាចយកជាមួយនឹងឆ្នាំបាត់ជួមក៏បានឈុតមុខក៏បានដែរជាបាទបានដូចគ្នាបងឆ្លាញ់មួយណាបងយកមួយនឹងបងខាងប្អូនមានគ្រប់មុខអត់ឲ្យបាយរតនារួចចេញពីប្អូនទេគឺចោលបាយជាប់ទៅនឹងហ្មងបងអូហូចាជេនីស្អាតជាងមុនទៀតធម្មតាឯងបងគេហៃតោឥឡូវមានសិបកាយនៅលើមុខដោះអត់អាចអត់ស្អាតបានទេសំបីតារៀងគេក៏ឆ្វែលមិនមែន XS ធម្មតាឯងបង 4XS 4XS ហ่ะ XXXXS ហើយគេចេះស្រឡាញ់ខ្លួនកុំមុខអាក្រក់ហើយរៀងអត់ស្អាតទៀតបងអូហូឈប់សម្រក់ទៅស្គមពេកអត់ស្អាតទេនិយាយទៅគឺខ្ញុំគ្រាន់តែញ៉ាំដើម្បីទុកកឡូទេបងឲ្យស្រស់បន្តិចបន្តួចដូចថាដោយសារខ្ញុំញ៉ាំច្រើនតែខ្ញុំចង់ស្រក់ខ្លាំងខ្ញុំញ៉ាំឆ្នាំនោះហើយខ្ញុំញ៉ាំមកឈុតវាហ្មងគឺខ្ញុំស្រក់លឿនតែខ្ញុំអត់ចង់ស្រក់ទៀតទេដោយសារតែខ្ញុំប្រប៉ុណ្្នឹងហើយបើខ្ញុំស្រក់ទីនឹងតិចទៀតខ្ញុំអាក្រក់វិញវាមិនស្អាតទៅជាអាក្រក់ណាមុខខ្ញុំនឹងទូចកខ្ញុំនឹងដកដកកមិនស្រួលហ្នឹងគេថាច្រឡំខ្ញុំថ្ងៃខ្ជុំបាត់ព្រោះឲ្យចិត្តខ្ជុំចិត្តអីគេបងគេច្រឡំពីមុនបែរស្គមដែរអូនហាសម័យមុនគឺបែបនឹងស្អាតសម័យវាតាមយុគសម័យមានឆ្នាំដល់មានបងមានមិនថាថ្មីថ្ងៃអីកម្រិតដែរអូនបងមានណាស់ណាបងភ្លៀងទេបងភ្លៀងឥឡូវឈប់ភ្លៀងបកកាយមួយខ្ញុំមិនមែនឡើងទៅលើ please please អឺទៅឡើងទៅលើសុំចុះកញ្ញោះក្មេងហ្នឹងឡើងទៅលើសិនតាបាមីលួយអីវ៉ាន់កូនម៉ែឯងប្តីឆ្លាតមិនធម្មតាទេអញផ្កាឈូកយល់ឡាហៅឡូម៉ែអញផ្កាឈូកអញផ្កាឈូកចឹងអត់អត់ខ្វះហ្នឹងយល់ឡានេះអញយីផ្កាឈូកអីហ្នឹងផ្កាឈូកយល់ថាមានប្តីឆ្លាតមិនដែលថាអញផ្កាឈូកអញ្ចឹងហើយអាចអត់ខ្វះប្តីទេមើលហើយណាមើលហើយតែឃើញទេបងអូហូស្អាតអរគុណច្រើនបងអូហូបងមកក្រាតាណាហើយប្តីខ្ញុំគេងចាជេនីនឹងបងអូហូស្អាតណាបងឆ្លោះគ្នាមួយអីគេឆ្លោះគ្នាមួយណាស្លាយបងអូហូនឹងជេនីណាអរគុណច្រើនបងបងអូហូពេលស្គមស្អាតក្មេងនឹងឯងស្គមស្អាតក្មេងតែខ្ញុំស្គមយូរនឹងទៀតខ្ញុំទៅជាដំបងដំបងទៅវាលែងស្អាតវិញអញ្ចឹងខ្ញុំសុំគីឡូ6គុត63 64ដូចតែខ្ញុំតែខ្ញុំនឹងសម្រក់យក60គីឡូទៅលើទៅចង់ចង់ឲ្យចង់ចង់ទៅអាផននេះទៅយកឲ្យបានទៅលេងនៅលើវិញកុំឲ្យខ្ញុំបដូកាយកុំឲ្យខ្ញុំប្រែកាឡាខ្លួននេះសោះទោះចេញខ្លាយកអង្គុយមិនតែនិយាយព្រមចេញជាដំរីឬក៏កញ្ជ្រោងអីក៏មិនទៅដែរទៅឡើយទៅលើ please មកទៅ please ត្រូវគេខ្ញុំត្រូវបរៀនឲ្យចេះនិយាយស្ដីបងចេះសំប្រកបសំពីរស់វិសាមិនមែនចេះតែស្រែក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 មិនដឹងក្បាលមិនដឹងកន្ទុយអានអីស្រែកអានអីវាយអានអីស្រែកអានអីវាយវាយធងណាធងណាវាយលើខ្លួនហ្នឹងកូនមកនេះបាយហៅមកអើយកូនឡើងទៅលើ please okay I love you bye bye ឡើងទៅលើបាយទាំងហាមួយ okay អាពីអ្នកនៅនឹងឡើងទៅលើតាកូនតាកុំឲ្យម៉ាមីប្រប្រែកាយណាកូនណាឡើងទៅលើតា okay ទៅឡើងទៅលើសិនណាកូនចា
ទៅយកតបែកមកអត់ទៅយកតបែកទៅយកតបែកមកខ្ញុំឃ្លានតបែកណូឡើងទៅលើចុះកូនកូនឡើងទៅលើបានណាកូនណា Thank you Bye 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 កូនតៃ Bye byeBye bye con. Bye bye con. Bye bye con. Hey. You got a bike now. Clean to yong luôn anh thử. What? Oh joy.ហើយបងសាស្ដាប់ណាស្ដាប់ស្ដាប់ឲ្យហើយស្ដាប់ណាថាគាត់និយាយបែបណាខ្ញុំបងអហូនឹងចែចុចចុចចុចចង់មើលពួកបងចុចចុចចុចសម្ដែងខ្លាំងណាស់អូនអហូសាងលៀងពីងស្អីគេសាងសាឡាងពីងចង់ឃើញអ្នកចិត្តខាងបងអ្នកចិត្តខាងដឹងទៅណាឥឡូវហ៎មីងអ៊ូហ៊ូស្គមពេកអត់សង្ហាទេប៉ណ្ណឹងបានហើយអត់ទេស្រក់ស្រក់3គីឡូ4គីឡូទៀតសិនឥឡូវវានៅសល់64អញ្ចឹងខ្ញុំស្រក់ឲ្យបាន6គុណឆ្នាំងអឺឆ្នាំងដៃស្អីគេឆ្នាំងដៃថ្មិញមួយដបចាំតែថាឆ្នាំដុសថ្មិញមែនឆ្នាំងឆ្នាំងឆ្នាំងឆ្នាំដុសថ្មិញមានបងមកឈុន24មកចុះសល់20រៀលអឺចាយអ៊ូហ៊ូឡើងស្អាតអរគុណចាយចុចចុចខឹងហើយថើហើយខ្ញុំចេះខឹងទេបងអើយប៉ះពណ៌លែងបានហើយនិយាយស្ដីកលែងបានដែរប្រើកលែងបានដែរឥឡូវហ៎តង់ទៅធ្វើទីរំកម្មរំកុំទៀតពីណាគេពីណាគេចង់ទៅធ្វើទរណកម្មម៉ែស្អាតណាស់ច្រឡប់វត្តថ្ងៃកុំមកច្រឡប់វត្តជាមួយអញបងអហូងការចេញរឿងឡាំយ៉ងមួយចែចុចចុចនឹងមករាគាត់ដឹងឯងបងថ្ងៃណាថ្ងៃហ្នឹងឯងចែអហូបងអហូសាងស្អីគេចុចចុចនឹងពូយកអត់ចង់និយាយឈ្មោះខ្ញុំចង់និយាយចុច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 បាទកូនក្រុមបំតូចទៅណាហើយក្មួយបាទបងចំពោះកូនក្រុមបំតូចក៏អត់សូវស្រួលខ្លួនអញ្ចឹងក៏សុំសម្រាកមួយរយៈគាត់ក៏ទៅស្រុកអញ្ចឹងណាបងគាត់ក៏ទៅស្រុកអញ្ចឹងទៅចង់សម្រោអូនបងមកចង់សម្រោមានអីពិបាកបងបងឃើញឈុតសម្រោដល់ខាងមុខនោះបងហើយបងឃើញរៀងខ្ញុំពីរអ្នកចុចចុចពីអត់ឃើញអត់មុខមាត់រៀងរើឥឡូវគឺថាស្លីមមិនមែនស្លីមអីណាណាដែលសារតែអត់ចង់ស្លីមជាងនឹងពេលវាអាក្រក់មើលអញ្ចឹងសុំមកបែបដឹងអ៊ូហូបែកថ្ងៃហ្នឹងបែកមីអូនយ៉ាចៃឆ្ងាយក្នុងការឡាយអញតាកុំមកអញអញនៅក្នុងការឡាយអញដេញថ្ងៃចេញអញចេញឲ្យឆាប់កុំមកនេះទៀតឈុតសម្រក់នឹងលក់មួយបាតបងបងចង់ស្រក់លឿនណាបងយកមកឈុតនឹងទៅយកមកឈុតនឹងទៅសម្រក់ទៅបងមកឈុតនឹង66ដុល្លារបងយកមកឈុតនឹងបងបញ្ចុះសល់ត្រឹមតែ60ដុល្លារឲ្យព្រីជាមួយនឹងសេវាដឹកជូនបងទៀតម៉ែឯងដេកបិទភ្នែកអត់អត់បិទបិទតែភ្នែកទេតែក្តិតបើកណែបាត់ធម្មតាឆ្នាំលេបមួយកំប៉ុងប្រហែលឆ្នាំលេបបាក់កំប៉ុង35បញ្ចុះសោះ30ហ្វ្រីសេវ៉ាដឹកចុចចុចខឹងអញ្ចឹងទៅស្អាតណាស់អូអញ្ចឹងតើបានគេចូលចិត្តខឹងដោយសារគេគិតថាគេស្អាតអញ្ចឹងតើបានគេខឹងខ្ញុំខឹងស្អីគេបងខ្ញុំមិនដឹងឃើញគេខមមិនអញ្ចឹងហ៎ខ្ញុំនិយាយមួយគាត់នោះទេខ្ញុំនិយាយមួយគាត់នោះទេខ្ញុំមិនបាននិយាយឆ្ងល់តែមួយយើងហិច
កុំកុំគិតថាខ្លួនឯងអត់ឆាពេកយល់ទេមិនដែលគិតទេខ្ញុំអត់ដែរស្អីក៏មកតមួយខ្ញុំសួស្ដីបងបងញ៉ាំអីស្អាតម្លេះបងសុំញ៉ាំតែនេះខ្ញុំញ៉ាំម្នាក់60ដុល្លារខ្ញុំញ៉ាំ60ដុល្លារហ្នឹងគឺខ្ញុំស្អាតត្បងរៀងខ្ញុំបងអូហូចាបងមានទឹកអប់ណាបាញ់ឲ្យឆ្កែដេញខាំអត់មានការពិតដល់ថ្ងៃបាច់បាញ់ទឹកអប់ទេថ្ងៃគ្រាន់តែព្រោះមួយម៉ាត់និយាយមួយម៉ាត់ទៅឆ្កែខាំនឹងឯងហីធ្វើបាបចាយចុចចុចបងអូខ្ញុំធ្វើបាបកន្លែងណាកន្លែងណាថាខ្ញុំធ្វើបាបមានផោះតាងអីថាខ្ញុំធ្វើបាបខឹងអីអូនយកបាបខឹងអីផងសុំធ្វើការដែរមកអូនចាំចុចចុចចេញសិនដេញចេញឥឡូវមកទៅអឺមកនិយាយសោកស្ដាយជាមួយខ្ញុំដែរកុំមកនិយាយជាមួយខ្ញុំចង់ទិញពីឥឡូវតែចាំឆាតចូលពេកមកអូនដាក់ CV តន់ដល់ហើយបងបាយឆាតចូលពេកបងចង់បានឈុតអីយកឈុតហ្នឹងយកមួយឈុតហ្នឹងញ៉ាំបានបានថ្ងៃបងចំពោះឆ្នាំក្របមាន15ក្របឆ្នាំនេះគឺជួយទប់ការឃ្លានអាហារសំខាន់គឺជួយដុតជាតិខ្លាញ់ឆ្នាំមួយនេះហ่าគឺសំខាន់គឺខ្លាំងមែនទែនចំពោះអ្នកដែលចូលចិត្តស្រកខ្លាំងស្រកលឿនដូចជាយន្តហោះដោយបងលោកប្រយ៉ាក៏បាននិយាយចឹងណា3មុខហ្នឹងជិះយន្តហោះស្រកបងញ៉ាំបាន15ថ្ងៃវាយគ្នាទៅខ្ញុំខ្ញុំអត់ចេះប្រើអង្គើហឹងសាឯងបងមនុស្សខ្ញុំចេះដឹងត្រឹមត្រូវណាខ្ញុំអត់ចេះអង្គើហឹងសាមួយណាឯងហើយបើសិនជាបងញ៉ាំជាមួយនឹងកៅកៅនឹងកាហ្វេនេះគឺជួយធ្វើឲ្យបងបាត់ដៃបាត់ជើងបានល្អហើយវាលាងអាជាតិខ្លាញ់ជាតិពុលជាតិសំណៃអាហារដែលយើងញ៉ាំទៅក្នុងពោះនឹងឲ្យយើងបាត់ដៃបាត់ជើងមកអស់តែម្ដងពេលញ៉ាំហើយគឺវាអត់ទុកដល់ថ្ងៃស្អែកទេគឺវាទម្លាក់ចោលថ្ងៃនឹងអស់អស់តែម្ដងហើយអ្នកដែលគាត់ដែលយកញ៉ាំថ្ងៃដំបូងណាអាចនឹងថាលើចូលបន្ទប់ទឹកគ្រៀងញាំបន្តិចដោយសារតែវាដុតចេញមកដូចថាវាបណ្ដឹងចេញមកអស់ចឹងទៅហើយបើសិនជាបងអត់សូវញ៉ាំអីណាវាធម្មតាអត់បានចូលបន្ទប់ទឹកអីច្រើនទេហើយវាជួយធ្វើឲ្យយើងមានអារម្មណ៍ថាស្រឡះខ្លួនវាអត់ហេលហាល់ហេលហាល់ណាវាធ្វើឲ្យយើងតឹងពោះឬក៏ដុសបាពោះអីគឺវាជួយបានល្អអត់ចិត្តទេបងអូហូចាយចុចចុចស្អាតណាស់សុំធ្វើកូនខ្ញុំមានកូនពីរអញ្ចឹងអត់តាន់រស់ឲ្យបងកុំតាន់ធ្វើកូនខ្ញុំអីអឺបងពូខ្ញុំចង់បានផលិតផលបងអឺឡាប់លបរិយាតែថាបងថាជួយប្អូនបន្តិចប្អូនស្អីគេចេះប្អូនសួរបងបន្តិចមកធ្វើម៉េចខ្ញុំបានផឹកនៅថៃអូបងបើសិននៅថៃវិញខ្ញុំកំពុងតារអ្នកដឹកបញ្ជូនណាបងណារអ្នកញ៉ាំឡានទៅគាត់ព្រមទៅឯងពូហ្នឹងចាឲ្យល្មមទៅបួសទៅហើយថ្ងៃទៅអីជាមួយនឹងបួសបួសជាមួយអញនេះតែគាត់កុំចេះដឹងចាំបួសបួសរឿងរបស់ខ្ញុំខ្ញុំស្រឡាញ់ព្រោះអីខ្ញុំនៅមានតណ្ហាអញ្ចឹងខ្ញុំអត់តន់ឈប់អត់តន់បួសទេព្រោះអីខ្ញុំនៅតណ្ហាក្រាស់អញ្ចឹងខ្ញុំត្រូវការតណ្ហាទៀតអញ្ចឹងខ្ញុំអត់តន់ពេលឡើងទៅនិយាយមិនបងមិនក្រាំងឯក្រាំងបងគ្រាន់តែមើលអូនឡាយក៏ស្រក់គីឡូដែរទៅដល់ចាក់អញយកហ្មងមិនចាក់ឆ្នាំនេះចាក់អញយកហ្មងឡើងខិតតាគៀនេះបងគ្រាន់តែមើលអូនឡាយបងគ្រាន់តែមើលអូនឡាយទៅណាឯងបងគ្រាន់តែមើលអូនឡាយក៏ស្រក់គីឡូដែរអញ្ចឹងបងអញ្ចឹងបងបាច់តិចទេបងបងគ្រាន់មើលខ្ញុំឡាយទៅបងបងគ្រាន់មើលឲ្យបងញ៉ាំទៅអត់អីទេបងឯងនិយាយសួរបួយយ៉ាស្លាប់ព្រានឹងសមដៃហ៎បងខែតអីក៏ខ្ញុំត្រូវតែខឹងតែពីអន្សមនេះខ្ញុំមាននេះខ្លាំងដាក់ទៅខ្លាំងដាក់មកចាហើយល្មមអត់ចាហើយល្មមអស់តណ្ហាអញអត់មានតណ្ហាអញសេវាពេញបបអញគ្រាន់ប្រាប់ហើយ6កម្មអញប្រាប់ហើយស
្អាតណាស់បងធម្មតាអូនបងស្អាតអញ្ចឹងហីពូនឹងមុខក្រាស់ណាអូនអើយអ៊ីចុចចុចនឹងមុខស្ដើងសម្បើមស្ដើងអើយស្ដើងបងស្គាល់យំអត់អត់ចាំទេអូនអត់ចាំទេសូមបីតែអ្នកខ្លះហ្នឹងមកម្សាម្សាអត់ចាំដែរហ្នឹងណាចិញ្ចាំងចិញ្ចាចបែកឆ្វេងបែកស្ដាំអូ my god បោចសក់គ្នាទៅបងបោចសក់ស្អីហូខ្ញុំអត់ចង់ប៉ះហ្មងអូយខ្ញុំខ្លាចមុតដៃដល់ខ្ជិតខ្ជូតរបស់ខ្ញុំតែសៃសក់មិនដឹងជាតែសៃសក់ឬក៏សៃគុលអាសៃទេអូ Hello ចាចូលយកខ្ញុំក៏ចំចូលបងបងអត់ចង់និយាយថាចូលចិត្តបងបងណាស់មែនអរគុណច្រើនអូនអរគុណច្រើនណាស់តើឥឡូវមកខ្ញុំនិយាយជាមួយនឹងឈុតសម្រក់វិញមានដឹកឲ្យនៅមានដាក់ដាក់ហើយអីដាក់ហើយអីចាំឲ្យកាយបាក់អាខៃថនសំមិញណាញាដូចជានៅស្មងដល់នោះខ្ញុំនិយាយតែឯងក៏មកធៀបភ្នែកមើលខ្ញុំចេះរោខ្លួនឯងចឹងទៅធរផលគ្មានបានគួយបានមុខបងសានណាស់ចាអរគុណកុំនិយាយលេងបងជានាយប៉ះមិនបានទេហ្នឹងហើយប៉ះមិនបានទេសើចឡើងហូរទឹកភ្នែកហើយអូនជានាយស្អាតជាងយាយអ៊ូហូចាអរគុណខ្ញុំដឹងតាតែណាស់តែគាត់តាមុខក្រាស់ព្រមទទួលយកអូនស្អាតតែពេលរត់ឃើញនឹងអញហ៎អូនជានីស្អាតណាស់ចាអរគុណម៉មម៉បងស្រីអើយបងមាននៅប្រទេសថៃមានគេជូនអីវ៉ាន់ឆ្នាំសម្រក់ដំណើរបងអើយនិយាយថាប្រទេសថៃវិញខ្ញុំពុងតរក្រុមហ៊ុនណាដែលយកទុកចិត្តអញ្ចឹងណាបងដែលងាយស្រួលវាធ្វើឲ្យបាត់អីវ៉ាន់យើងឲ្យទោះបីបាត់ក៏គេទទួលខុសត្រូវអញ្ចឹងណាបងដែលយកខ្លាចតែគេអត់ទទួលខុសត្រូវមួយអីវ៉ាន់ណាឈុតហើយខ្លាចនឹងហូបមិនបងអានេះព្រឹកចាញ៉ាំ15នាទីហើយចាំញ៉ាំបាយហើយចាំញ៉ាំអានេះពេលថ្ងៃឆុងញ៉ាំអានេះអានេះពេលយប់បងមករាកំពុងតែស្ដាយក្រោយចាអាអញស្ដាយក្រោយខ្លាំងណាស់ដែលអានខមមិនថ្ងៃនេះអញស្ដាយក្រោយមែនទេបងអ៊ូហូពេលខឹងស្អាតជាងចែជេនីណាស់ងាប់ខ្ញុំចែឆ្កោរកក្រែមក្រែមនៅក្នុងកាបូបខ្ញុំនេះឯងខ្ញុំចែរកក្រែមណាស់ណាក្រែមក្នុងកាបូបខ្ញុំសោះនេះឥឡូវលាមតិចសិនក្រែមនេះម្ដង5រៀលណាចង់បានក៏ទិញទៅបើមិនចង់បានក៏អត់ទៅទាតបែកតបែកដូចយកម៉ាញ់តបែកយកតបែកមកអត់ញ៉ាំតែញ៉ាំសៅម៉ៅ3គ្រាប់ហើយទុកចោលអូយក៏ទៅមនុស្សយើងកំពេញអូហូស្អាតណាស់អរគុណសលេងស្អីទាំងអស់សលេងស្អីទាំងលេបលាបបបេលៀបបបេអើដល់លៀបបបេតាមិនលៀបបបេតាចាប់ឯងផ្សាវិការយាបាត់ឲ្យផ្សាឲ្យឯងតាមតាក់មួយមែនហ្នឹងហើយបងត្រូវហើយខ្ញុំត្រូវតាក់បោយអ៊ូភ្លេចសោតមុនអាគុំគៀថាអូប្លប់លើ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 ពេង
ជាតិនេះកុំនិយាយជាតិនេះកុំនិយាយបើចាំទៅនិយាយជាតិណាទៀតបើមិនដឹងថាជាតិក្រោយកើតទៅជាស្អីផងកុំនិយាយលេងមួយខ្ញុំជាតិនេះចាំជាតិក្រោយគេថាអញ្ចេះបើចូលមកមិនដឹងនៃទេអីខ្មោចថ្ងៃហ្នឹងអាហ្នឹងគេបងអូហូរកណាមើបងសោយរហូតអីគេអូពូកែណាមើបងសោយរហូតអូអរគុណច្រើនដល់បងណាបងលក់មិនឆ្នាំហ្នឹងបងបាទចំពោះបងប្អូនឥឡូវខ្ញុំនិយាយអំពីអត្ថប្រយោជន៍ហ្នឹងគុណភាពហ្នឹងប្រយោជន៍របស់ឈុតសម្រក់នេះវិញចំពោះអ្នកទាំងអស់គ្នាដែលគាត់ចូលចិត្តញ៉ាំច្រើនគាត់ចូលចិត្តញ៉ាំច្រើនហើយគាត់អត់ចង់ឡើងគីឡូគាត់អត់ចង់ឡើងគីឡូណាគាត់ចង់គីឡូនៅថេគីឡូនៅហ្នឹងហើយចង់បាត់ដៃបាត់ជើងបានស្រួលហើយចង់ឲ្យពវិនកាពះគាត់បានស្រួលហើយអត់ចង់ផ្ទុកជាមួយនឹងអាជាតិខ្លាញ់នៅក្នុងពោះឬក៏អត់ចង់ដុកបាពោះអូនណែនាំពីមុខនេះណាបងញ៉ាំមួយណាក៏បានដែរបងចង់ញ៉ាំម្នេះក៏បានញ៉ាំម្នេះក៏បានណាបងចង់ញ៉ាំពីមុខនឹងញ៉ាំមួយណាក៏បានដែរតម្លៃត្រឹមតែ22ដុល្លារឯងបងហ្វ្រីជាមួយនឹងសេវាកម្មដឹក22ដុល្លារហ្វ្រីជាមួយនឹងសេវាកម្មដឹកមួយឈុតប្រមាណបងញ៉ាំបើបងញ៉ាំពីនេះវាជួយឲ្យបងស្រកបានតែស្រកបានតិចតួចទៅបងណាឧទាហរណ៍ថាមួយអាទិត្យបងញ៉ាំបងញ៉ាំធម្មតាបងញ៉ាំតែពីមុខនេះឯងបងអាចនឹងស្រកបាន1គីឡូ2គីឡូអញ្ចឹងទៅប៉ុន្តែគឺបងញ៉ាំញ៉ាំច្រើនអញ្ចឹងអ្នកដែលចូលចិត្តញ៉ាំច្រើនដូចខ្ញុំគឺយ៉ាងគឺខ្ញុំញ៉ាំរហូតគឺខ្ញុំញ៉ាំខ្ញុំអាចចង់ស្រកគីឡូជាងនឹងទេហើយខ្ញុំក៏អាចបានចង់ឡើងគីឡូដែរបានជាខ្ញុំយកជាមួយនឹងឈុតដឹងយកមកញ៉ាំណាឥឡូវនេះគឺខ្ញុំអាចបានញ៉ាំអានេះទេបើខ្ញុំញ៉ាំអានេះទៀតគឺខ្ញុំស្រកទៀតអញ្ចឹងខ្ញុំអាចញ៉ាំទេអញ្ចឹងគឺខ្ញុំញ៉ាំដើម្បីទុកគីឡូនឹងស្រកបន្តិចបន្តួចគឺអត់ឲ្យគីឡូខ្ញុំឡើងមិនថាខ្ញុំញ៉ាំរបស់ខ្លាញ់មិនថាខ្ញុំញ៉ាំរបស់ឆៅរបស់អាប់ផឹកប៊ីយ៉ាផឹកស្រាផឹកអីក៏ដោយក៏ខ្ញុំអត់ឡើងគីឡូឬក៏ដុសបាពោះដែរមើលបាពោះខ្ញុំឥឡូវគឺអត់ដូចមុនទេមើលឲ្យហើយវាអត់ដូចមុនទេអានេះអង្គុយហ៎ហើយបើយើងមើលចំហៀងក៏វាអត់សូវឃើញដែរបើឲ្យឃើញអត់វាអត់វាអត់ធ្លែដូចតាមមុនដែរមើលទៅវាធំណាស់អញ្ចឹងគឺខ្ញុំញ៉ាំវាដើម្បីអញ្ចឹងគឺខ្ញុំញ៉ាំវារាល់ថ្ងៃពីរនេះណាអានេះគឺខ្ញុំផ្អាកហើយបន្ទាប់ពីខ្ញុំញ៉ាំវាអស់នឹងទៅគឺខ្ញុំផ្អាកវាមួយរយៈសិនដោយសារតែខ្ញុំអត់ចង់ស្រកខ្លាំងជាងនឹងព្រោះអីកាលណាដែលស្រកខ្លាំងជាងនឹងខ្ញុំវាអាក្រក់អញ្ចឹងគឺខ្ញុំផ្អាកត្រឹមនឹងណាអញ្ចឹងអ្នកដែលខ្វាយខ្វល់ជាមួយនឹងកឡូអាចយកជាមួយនឹងអានេះយកទៅញ៉ាំបានព្រោះអីវាជួយទប់ការឃ្លានរបស់យើងហើយវាដុតជាតិខ្លាញ់បានលឿនពេលដែលវាដុតក្បាលពោះបងឃើញក្បាលពោះខ្ញុំអត់មានយីអត់មានអីទេក្បាលពោះខ្ញុំអាហ្នឹងដោយសារយើងអង្គុយវាអត់មានឃើញយីតាអីទេឃើញទេហើយក្បាលពោះខ្ញុំចេញមកឡើងទុនបងឃើញហ៎ឡើងទុនទៀតឃើញទេអ្នកអញ្ញាតវាអាបាច់កុំមកសើចខ្ញុំក្បាលពោះណារឹងដូចដើមអត់ទេក្បាលពោះដែលគាត់មានខ្លាញ់ច្រើនណាគឺចត់ទៅវារៀងរឹងណាវាមិនមែនទុនអញ្ចឹងណាអានេះគេហៅថាទុនសាច់មិនមែនទុនខ្លាញ់ណាបងអត់មិនមែនរឹងខ្លាញ់ក្បាលពោះមានរឹងដូចដុំថ្មអត់ក្បាលពោះវារៀងរឹងដោយសារតែខ្លាញ់ក្បាលពោះអ្នកដែលមានខ្លាញ់ច្រើនណាបងអាចតែនេះបានតែមើលគឺវារៀងរឹងបងអាធម្មតាខ្លាញ់តែរកទុនណែខ្លាញ់ហ្នឹងឯងក្បាលពោះដែលគេរឹងគឺគេអ្នកដែលសិចសិចភេកមិនសិចភេកគេអត់មានក្បាលពោះទេគេរឹងក្បាលពោះគេរឹងខ្លាញ់តែខ្លាញ់ច្រើនអូ my god បន្ទាប់មកវាជួយស្រួលអាដឹងហើយបើអ្នកទាំងអស់គ្នាចង់ញ៉ាំបានគ្រប់ពេលគ្រប់វេលាហើយអាចចង់ឡើងគីឡូហើយចង់ស្រកបន្តិចបន្តួចពីមុខដឹងគឺជួយអាចស្រកបន្តិចបន្តួចបានប៉ុន្តែឲ្យស្រកលឿនដូចជីយន្តហោះអត់ទេតោះញ៉ាំមួយនេះហើយបើញ៉ាំជាឈុតហ្នឹងបើសិនជាអ្នកទាំងអស់គ្នាយកទៅញ៉ាំ
យកទៅប្រើប្រាស់ហើយអត់ស្រកកឡោគឺខាងក្រុមហ៊ុនផ្ទាល់នឹងទានដូរលុយជូនទៅដល់ពុកម៉ែបងប្អូនវិញឧទាហរណ៍បងស្រីលឺប្រយ៉ាចឹងគាត់ប្រាប់ថាចេះបើញ៉ាំទៅអត់ស្រកទិញ60ដុល្លារគាត់សងវិញដល់ទៅ100ដុល្លារហើយមិនមែនយកពីចឹងណាគឺយកពីគាត់បងជានេះខ្ជូតណាចាគឺយកពីគាត់ណាចែលេលក់មិនខ្លេបើកំប៉ុង35បើចុះ28លក់សម្រក់សួរលេលក់លេសួរសម្រក់គិតអីគេរាល់ថ្ងៃហ្នឹងនេះគេត្រូវការគេសួរទៅឲ្យឆ្លើយទៅចូលមើលអូចូលមើលបងឡាយយូរហើយភ្លេច Hello អត់អីទេខ្ញុំអត់ចេះប្រកាន់ទេខ្ញុំអត់ចេះប្រកាន់ច្រើនទេខ្ញុំសាមញ្ញសាមញ្ញទូទៅធម្មតា easy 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 អញ្ចឹងបងប្អូនអត់ទេតាន់ទេបងប្អូនតាន់ទេថាមួយណាជាមួយណាមួយណាជួយមិនអីចឹងមិនបើថាអត់តាន់ទេគឺខ្ញុំប្រាប់ម្ដងទៀតចំពោះការកើនឹងកាហ្វេនេះថាបើសិនជាបងជឿអ្នកដែលចូលចិត្តញ៉ាំច្រើនឬក៏ថតវីដេអូញ៉ាំដូចជាពួកខ្ញុំទាំងពីរអ្នកនេះឈប់ហៅបងនៀតមកឡាយយប់ហៅបងនៀតមកឡាយបងមកគេនឹងតនេណាមែនតែត្រូវអញហៅពុបគេមកឡាយព្រាមថ្ងៃកុំអត់ប្រយោជន៍ពេលមានអូនញ៉ាញ់បងសុំសួរមួយថ្ងៃកុំអត់ប្រយោជន៍ពេលអញធុញថ្ងៃថ្ងៃញ៉ៃញ៉ៃមែនដែរអញធុញគេអត់ប្រយោជន៍អីគេមកមើលបាញ់ហ្នឹងគេអត់ប្រយោជន៍ទៀតវាអត់ប្រយោជន៍រឿងញ៉ៃរឿងអត់ប្រយោជន៍នេះណាអញ្ចឹងចូលតែញ៉ាំក៏បានដែរបងនៅ USA 120បាទធម្មតាទេបងបងដឹងគីឡូតែគេយកទៅ1គីឡូប្រហែលទេគឺវាថ្លៃបងហើយការដឹកបញ្ជូនវាថ្លៃអញ្ចឹងវាតែប៉ុណ្្នឹងឯងបងអើយចាហើយណាមួយគឺវាស្រកពិតៗណាបងណាសវ៉ាឌីខាខុនឡខ្វាទីខោកាហ្វេលក់អមាចាមកកំប៉ុង20ដុល្លារមកតោះ22ចុះសន20 22ព្រីសេវាដឹកអត់មានចុះទេ22ព្រីដឹកបើយក366ចុះសល60ព្រីដឹកខ្ញុំលើបែរនិយាយអញ្ចឹងខ្ញុំនិយាយតាមហើយជីមីកាយកអូនមកដាក់ក្នុងផ្ទះបងអីគេជីមីអត់ដឹងបងនិយាយពីអីទេ Hello បងហូចា Hello បងYes, I know. Yeah. Good. សួស្តីបងអូហូនិងបងចុចចុច Hello បងអូហូបងអូហូចង់ទិញត្រីសាម៉ុនទិញតាមណាអូណាព្រោះត្រីសាម៉ុនសោះណាដឹងថាទិញឡៃណានេះជីឃើញឡៃណាទិញឡៃនឹងទៅប្រាប់គេយកបន់ទៅគ្រាន់គេសួរប៉ុណ្ណឹងបានឲ្យគ្រាន់គ្រាប់ម៉េចចិត្តផ្ទះយើងនឹងមើលឃើញទិញមកបើការខ្ញុំទិញនៅខាងស្អីគេឈ្មោះបាត់ឯងមកស្អីគេវិញចរណៃហែនទេចរណៃទិញអយស្ទ័រនេះនៅចិត្តផ្ទះយើងនេះឈ្មោះស្អីគេនេះអត់ដឹងហ្នឹងអយស្ទ័រមែនទេត្រីសាម៉ុនហ្នឹងឯងត្រីសាម៉ុនឈ្មោះបងទិញនៅចរណៃក៏បានដែរបើប៉ុន្តែខ្ញុំចរណៃខ្ញុំទិញអយស្ទ័រប៉ុន្តែបើនៅនេះទៅចិត្តផ្ទះខ្ញុំនេះឈ្មោះស្អីគេតែមិនចរណៃឈ្មោះអីគេទេភ្លេចបាត់ទេពេលហ្នឹងខ្ញុំកំងត្រីគាត់យកមកដាក់ទីកាលយកអូនតូចមួយមកដាក់ក្នុងផ្ទះបងអ៊ូហ៊ូអូគេនិយាយថាជេនីហើយជាឈ្មោះខុសអូនតូចណាអូនតូចណាបងเก่งมากค่ะพูดภาษาพิซซ่าพูดภาษาไทยออกด้วยบองអ៊ូហ៊ូមិនបងពូកែខាងបុកនឹងឲ្យប្តីបងឯងម្លេះឃើញតែបុករហូតចុះបើប្តីខ្ញុំចូលចិត្តបុកខ្ញុំមិនត្រូវបុកប្តីខ្ញុំក៏ចូលចិត្តបុក
បុកឆ្វេងបុកស្ដាំតិចទាញឲ្យ I use already very loose weight I buy a USA I very like អូយ thank you so much អរគុណចាស់គាត់ថាអញ្ចេះខ្ញុំប្រើរួចរាល់ហើយពិតជាសម្រក់គីឡូពិតមែនខ្ញុំទិញនៅសហរដ្ឋអាមេរិក USA 11 cent spin ស្អីគេអានោះដាក់រូបស្អីគេមកកប៉ាល់ទីតនិចមែនឈប់សិនវាដាក់រូបគេបាញ់យកស្អីហ្នឹងហ៎រូប disco យកមួយឈុតនៅថៃអូហូសំណប់ចិត្តបងបងឃើញចាំមើលខ្ញុំរមើលកន្លែងផ្ញើសិនបងកន្លែងផ្ញើណាដែលសวัสดิភាពឲ្យលឿនណាព្រោះឲ្យដឹងស្រាប់ឲ្យបងបើនៅកាច់យើងប្រើប្រាក់របស់មួយទិញអីមួយយើងចាំបានលឿនណាដូចតែខ្លះឆាតមកមួយថ្ងៃចាំ20ដងមកនៅអញ្ចឹងគឺយល់អារម្មណ៍ហ្នឹងអញ្ចឹងខ្ញុំពុំតែរកថាបើនៅខ្មែរយើងមួយថ្ងៃវាតែដល់តែបើនៅថៃខ្ញុំគិតថាវាមិនមែនមួយថ្ងៃអញអ្នកខ្លះថា5ថ្ងៃមួយអាទិត្យអញ្ចឹងណាអញ្ចឹងខ្ញុំរកកន្លែងណាដែលចំណាយតិចហើយបានលឿនជាងហ្នឹងបងចំពោះកាហ្វេវិញមួយបើសិនជាបងយកមួយនេះកាហ្វេបើសិនជាបងយកមួយណាគឺជួយធ្វើឲ្យបងបាត់ដៃបាត់ជើងជួយដុតជាតិខ្លាញ់នៅក្នុងពោះរបស់យើងណាជួយដុតជាតិខ្លាញ់ហើយជួយធ្វើឲ្យបងស្រកឡូតែស្រកឲ្យបានលឿនទេណាដោយសារតែបងញ៉ាំវាតែមួយអាហ្នឹងបើចំពោះអ្នកដែលចូលចិត្តញ៉ាំហើយចង់ទប់ជាមួយនឹងកឡូចង់បាត់ដៃបាត់ជើងបានស្រួលចង់បាត់ដៃបាត់ជើងអស់ចេញពីពោះអត់ទុកជាមួយនឹងកាកសំណល់នេះក្នុងមួយកំប៉ុងនេះ22ដុល្លារហ្វ្រីសេវ៉ាដឹកមួយកំប៉ុងនេះបងញ៉ាំបានប្រហែលមួយខែណាបងណាបងញ៉ាំមួយថ្ងៃ3ស្លាបព្រាមួយថ្ងៃ3ស្លាបព្រាណាបងណាមួយថ្ងៃ3ស្លាបព្រាចំពោះការវិញគឺដូចគ្នាណាបងណាចំពោះអ្នកដែលចូលចិត្តញ៉ាំដូចគ្នាឬក៏បងចូលចិត្តញ៉ាំច្រើនដូចខ្ញុំអញ្ចឹងបងយកជាគូនេះទៅបងញ៉ាំជាគូនេះទៅណាបងណាបងញ៉ាំជាគូនេះទៅបងយកជាគូនេះទៅញ៉ាំណាបងណាបងយកជាគូនេះទៅញ៉ាំហើយបងញ៉ាំទៅតានេះបងញ៉ាំមកឆ្ងាញ់គឺបងញ៉ាំបានមកឆ្ងាញ់បងមិនបាច់ភ័យថាបងឡើងគីឡូឯងអត់ឲ្យបងឡើងគីឡូតតែសោះព្រោះអីបាត់ដៃបាត់ជើងចាញ់មកអស់តែម្ដងហើយដឹងជាតិពុលនៅក្នុងពវៀនកាពះរបស់យើងបានល្អទៀតកាហ្វេហ្នឹងផឹកចាប់ពីអាយុប្រហែលឡើងទៅនិយាយទៅអាយុពី14 15ឆ្នាំឡើងទៅឬក៏មានបញ្ហាគីឡូហ្នឹងគឺអាចញ៉ាំបានហើយព្រោះឲ្យវាជាប្រភេទកាហ្វេហ៎មិនមែនជាហើយដាក់ញ៉ាំអត់បានណាបងផ្ញើទៅកម្ពុជាស្អីគេអញ្ចេះបងផ្ញើនៅកម្ពុជាឡងស្ទីតមួយថ្ងៃដល់ថ្ងៃហើយអូអត់ដឹងផងបងចាំមើលខ្ញុំសាករបើតែមួយថ្ងៃលឿនមែនបងមួយថ្ងៃលឿនជាងនៅស្រុកខ្មែរទៀតតែបងស្ងាត់ពេកអត់បងនៀតបងអូហូកែហើយស្អាតដល់ពូកែហើយស្អាតទៀតចេះអង់គ្លេសហើយចេះថៃទៀតត្រូវហើយអង់គ្លេសតើតាអ្នក professional ដូចជាពួកខ្ញុំបាទស្ដាប់ខ្ញុំនិយាយកើតបើអត់ professional ទេគឺស្ដាប់អត់បានទេថាខ្ញុំនិយាយពីអីនិយាយអត់ច្បាស់ហ្នឹងអង់គ្លេសមិនចាប់អង់គ្លេសហ្នឹងហ្នឹងអានេះក្រែមមួយបែបទៀតណាទាំងអស់គ្នាអាបោកក៏មានហើយនឹងមិនបោកនេះបែបខ្ជិខ្ជូតខ្ជិខ្ជូតលាបទៅរលោងស្អាតតែម្ដងណាខ្ញុំប្រាប់មកហើយអញ្ចឹងអ្នកដែលចូលចិត្តអារបៀបថាចូលចិត្តដកមកលាបបែបនេះហ่าគឺយកអានេះទៅលាបនេះលាបផាលងព្រលឡងពឹបដូចយើងស៊ីខ្លាញ់អស់មកផ្ទះអញ្ចឹងណាហើយទៅក្រែមនេះលាបទៅដូចយើងលិតខ្លាញ់ផឹកខ្លាញ់អស់មកផ្ទះអញ្ចឹងនេះនិយាយទៅវាធ្វើឲ្យមាត់យើងវាមានសំណើមវាអត់មានសំណើមស្ងួតហើយវារៀងមានហិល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 វាជីដូចជីងកាមក្លិនជីងកាមពូកែសំដាយណាបងអរគុណច្រើន
ចែចុចចុចស្អាតណាស់អរគុណអញ្ចឹងអ្នកទាំងអស់គ្នាដែលចាំបានជាមួយនឹងឈុតសម្រោរុះរាន់ឡើងបងខ្ញុំនៅសល់តែប្រហែលឈុតនៅមុខនេះហ្នឹងខ្ញុំប្រាប់បើហើយខ្ញុំនៅសល់តែប្រហែលឈុតនេះហេមិនដឹងជាហើយហ្នឹងមានអីវត្តលូឲ្យគេអត់ទេថ្ងៃហ្នឹង3ថ្ងៃបានផលបានដល់ថៃអត់អត់3ថ្ងៃខ្ញុំអត់ដឹងទេបងខ្ញុំអត់ដឹងទេខ្ញុំអត់ទាន់ច្បាស់ដោយសារតែខ្ញុំអត់ទាន់បានសួរនាំច្បាស់លាស់អញ្ចឹងណាបងមិនឃើញទេនេះលៀបមកឃើញមាត់យើងហ្នឹងអានេះអាចបានដាក់ក្រហមពីក្នុងនេះបើដាក់ក្រហមពីក្នុងហើយអាស្ងួតហើយយើងដាក់អានឹងពីលើអូយវេចនេះដល់កយវេចឃើញអត់អូយបែរមកស្អាតមកដើម5រៀលក្រែមហើយចំពោះឈុតសម្រាប់របស់យើងកុំកកុំឲ្យកាត់ខានចែកអងទិញមកអត់ចង់ប្រើទាំងឈុតអត់ចង់ប្រើទាំងឈុតក៏បានដែរបងអាចទិញមួយដូចគ្នាគាត់ថាបងបញ្ជាក់ជូនទៅដល់អ្នកប្រើប្រាស់បើសិនជាបងពិតជាចង់ស្រកលឿនចង់ស្រកខ្លាំងអូនណែនាំឲ្យញ៉ាំជាឈុតតែបើអត់ទៅចង់ស្រកដូចខ្ញុំអញ្ចឹងទេដូចថាទុបគីឡូដូចខ្ញុំខ្ញុំញ៉ាំតែពីរមុខនេះហេអញ្ចឹងថ្ងៃណាខ្ញុំញ៉ាំច្រើនខ្ញុំក៏ញ៉ាំវាទាំងពីរទៅតែថ្ងៃណាខ្ញុំអត់ទៅញ៉ាំច្រើនទេខ្ញុំញ៉ាំតែមួយមុខទេអញ្ចឹងគឺខ្ញុំអាចឆ្លាក់គ្នាបានដូចថាថ្ងៃនេះខ្ញុំថត់ញ៉ាំច្រើនហើយខ្ញុំមានអារម្មណ៍ថាខ្ញុំទៅក្រៅខ្ញុំញ៉ាំគ្រប់កន្លែងមកដល់យប់ឡើងមុនចូលគេខ្ញុំញ៉ាំនេះមួយទៀតតែនេះព្រលឹមឡើងគឺខ្ញុំញ៉ាំវាមកនេះហើយហើយញ៉ាំឆ្ងាញ់ដូចញ៉ាំកាហ្វេពេលព្រឹកអញ្ចឹងបងគឺឆ្ងាញ់ញ៉ាំហើយជក់មាត់តែម្ដងហើយចំពោះអ្នកចូលចិត្តផ្អែមដាក់ទឹករៀងតិចចឹងទៅបើចូលចិត្តរសជាតិល្មមគឺដាក់ទឹកមកគួសំទៅតាមវាដូចខ្ញុំអញ្ចឹងខ្ញុំដាក់3សាភៀងខ្ញុំដាក់ទឹកវាវៃនេះអញ្ចឹងណាគឺខ្ញុំផឹកឆ្ងាញ់អ្នករកស៊ីសុខអ្នករករឿងសុខភាពអសុភាពណាស់ហើយបងតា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  I use I lose 20 pound អូយគាត់ខាងចែគាត់ប្រើហើយគាត់ស្រកបាន20 pound 20 pound ស្មើនឹងប៉ុន្មានគីឡូនេះអឺ pound to US man or 2 kg ក្លៀនបុកលហុងស្នាដៃអ៊ូហូណាស់មកមកបងគាត់បុកឲ្យញ៉ាំចែអើយមុខស្អាតណាស់ចាអរគុណ20 pound គាត់ស្រកបាន9គីឡូណាបងណា20 pound គាត់ស្រកបាន9គីឡូអូយពិតជាសាហាវខ្លាំងមែនតើ20 pound ណានេះ29គីឡូចុច7ខែអើគាត់ប្រើអស់ប្រហែលហើយគាត់ប្រើអស់ប្រហែលបងមកឲ្យប្រើអស់ប្រហែលឈុតដែរបងតែមួយឈុត120ញាក់សាច់ before 140 pound ណគាត់ចម្រើគាត់ទម្ងន់គាត់140 poundស្មើនឹង63គីឡូដល់ពេលគាត់ចុះគាត់នៅសល់120អញ្ចឹងគឺគាត់នៅសល់54អូយយគាត់ស្រកនេះមែនតើណាគាត់ស្រក20 pound ហ្នឹងគឺស្មើនឹង9គីឡូណាអ្នកទាំងអស់គ្នា20 pound ហ្នឹងណាក្លៀនបុកលហុងស្នាដៃបងអ៊ូហូណាអូយអរគុណច្រើនថ្ងៃក្រោយតាដេតាដេមកញ៉ាំមកគាត់ស្រកបានច្រើនណាក្នុងមកបងញ៉ាំមកឈុតមែនទេបងមកឈុតអញ្ចឹងមកថាអ្នកដែលគាត់ចង់ស្រកលឿនណាគាត់ញ៉ាំជាឈុតចឹងហើយគាត់ធ្វើការតមចំណីអាហារខ្លះគឺគាត់ស្រក the best ហ្មងគឺស្រក់លឿនស្រក់ខ្លាំងតែម្ដងនិយាយទៅគឺស្រក់មកអេមហ្មងបើហុំការទិញតាគៀបផ្សងខ្ញុំហើយខ្ញុំធ្វើបាក់តាគៀបយើងពីកាលវាយខ្ញុំឲ្យមុនខាសហ្នឹងឲ្យសងទៅពាក់ព័ន្ធជាមួយខ្ញុំកន្លែងណាដៃយកទៅវាយអត់អត់ដឹងរឿងផងគុំមកចោលប្រកាន់ខ្ញុំមនុស្សខ្ញុំស្អាតស្អំសុចរិតទៀងត្រង់យុត្តិធម៌
បងពេលណាបងមៀតមកផ្ទះបងអេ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 ទៅលើវិញពីណាយកយកទៅຕົកវិញតើតើអ្នកទាំងអស់គ្នាធ្វើការចុចឡាច់ឲ្យខ្ញុំម្នាក់មួយមកចុចបេះដូងឲ្យខ្ញុំម្នាក់មួយចុចឡាច់បេះដូងខ្ញុំម្នាក់មួយក្នុងទូតកោវិញចាំញ៉ាំពេលថ្ងៃពេលងើបប្រគេនញ៉ាំបោកឲ្យបានមកពីណាឲ្យលឿនពេលបងឡាយចូលចិត្តមើលបងណាអរគុណច្រើនបងអរគុណច្រើនណាបងណាអរគុណច្រើនចង់ប្រើមករាទៅណាហើយបងបងមករាគេនៅលើចង់ប្រើដែរអូនចៃឈុនចៃឲ្យប្រើទៅមានតែស្រកចៃឃើញខ្ញុំចៃអាសាបើឃើញខ្ញុំចៃដឹងថាខ្ញុំគីឡូមកចៃគីឡូ75តែចៃចង់ស្រកលឿនចៃតមញ៉ាំតែផ្លែឈើតមញ៉ាំផ្លែឈើខ្លះញ៉ាំបាយបន្តិចបាយញ៉ាំពេលថ្ងៃញ៉ាំពេលថ្ងៃហ្នឹងទៅនឹងយប់ឡើងយើងញ៉ាំអីផ្សេងវិញទួចឹងណាដែលថាញ៉ាំរបស់ណាដែលមិនមែនមានជាតិខ្លាញ់ច្រើនដែលធ្វើយើងឡើងគីឡូស៊ឺស៊ឺអីចឹងដូចមីតារ៉េនអីចឹងណាមីតារ៉េននឹងឡើងគីឡូសាហាវតនបានញ៉ាំតែអូនមើលមុខស្អាតស្អាតអូននិយាយទៅគឺស្អាតស្អាតនឹងតែម្ដងបងពួកខ្ញុំបងរហូតដល់ពេលដល់ពេលក្មេងតូចដាស់បងមករាគួឲ្យស្រឡាញ់ណាកុំនិយាយអញ្ចឹងអូនអ្នកខ្លះបើវាអត់សុបាយចិត្តណាអូនអ្នកខ្លះណាហួងខ្ញុំខ្ញុំនិយាយអ្នកណាក៏បានជួងកាយនិយាយដាក់ក្រដាសជូតមាត់ដាក់គ្រូឆ្មាដបទឹកកៅទឹកដង្ហើឆ្នាំងបាយអកិសនីបងប្អូននៅខែក្រោយខ្ញុំធ្វើចំោះហើយណាគ្រប់ត្រអត់ខ្ញុំធ្វើចំោះខ្ញុំធ្វើចំោះដល់ស្អាតមកនេះអូបងណាពេលដែលចុចចុចធ្វើចំោះហើយក៏ដកដង្ហើមតាមទៅជាម្ដងអឺបងនេះធ្វើទៅស្អាតតែណាចំោះឬក៏មជ្ឈលសួតស្លេមនោះឯធ្វើនេះតោះតាដាក់កន្លែងនេះមកដាក់ខ្ពស់ដាក់បាយ3តឹកអូអត់ទេខ្ញុំយកតែខ្ពស់បន្តិចនេះខ្ពស់អូយគាត់ប្រើ3ឈុត3ឈុតគាត់ស្រកបានដល់ទៅអូថើហើយ9គីឡូ3ឈុតដល់9គីឡូ3ឈុតអាហ្នឹងដោយសារតែគាត់អត់សូវតមានហ្នឹងបើសិនជាគាត់តមវិញគ្មានដល់3ឈុតទេនិយាយមែន9គីឡូរកណាទៀតបង9គីឡូបងច្រើនណាបង9គីឡូច្រើនណាស់ណាខ្ញុំតែ5គីឡូទេពួកខ្ញុំតែ4 5គីឡូឯណាបង4 5គីឡូមុខខ្ញុំស្អាតបដៅលេងមានបឿកតិចថាខ្ញុំទៅចាក់អីចោះសួស្ដីអូនខានមើលអូនឡាឡាយរបស់អូនយូរហើយរវល់ពេកអត់អីទេបងគុណសុជាតិនៅថៃមានលក់អត់បងខ្ញុំគិតថានៅថៃមានលក់គាត់ថាខ្ញុំអត់ទាន់ដឹងថាតំណែងនៅថៃទៅណា Yes I eat so much ឃើញអត់គាត់ស្រក9គីឡូ3ឈុតដោយសារតែគាត់ញ៉ាំច្រើនបានគាត់ស្រកឡាប៉ុណ្ណឹងឃើញអត់ខ្ញុំដកក្បាលពោះប្រើអីបានប្រុសនិយាយទៅបងដកក្បាលពោះបងយកអានេះបងបានពោះហ្នឹងឯងលឿនជាងគេនេះណាបងណាបងយកអានេះណា $22 ព្រីដឹកញ៉ាំបាន5 10ថ្ងៃរំលាយជាតិខ្លាញ់ដុតជាតិខ្លាញ់បានល្អណាបងដុតជាតិខ្លាញ់បានល្អណាបងបងញ៉ាំរាល់ថ្ងៃទៅបងញ៉ាំរាល់ថ្ងៃនេះ$22ឯងបង$22ព្រីដឹកបើបងយកទាំងឈុតស្រក់រឹតតលឿនទៀតស្រក់រឹតតលឿនទៀតណាបងណាតែអត់ចង់ស្រក់ច្រកអើតែអត់ស្រក់ច្រមុះអញ្ចឹងបងគេសម្រក់គ្រោគេមិនសម្រក់ច្រមុះទេមីចោលមីល្ងងបើស្រអញស្រក់ច្រមុះអស់ជាងនឹងទៅអញដកដង្ហើមតាមណាបើច្រមុះអញទូចចង់ទៅអញដកតាមណាគេស្រក់ខ្លាញ់ច្រមុះអញមានខ្លាញ់មែនមួយថ្ងៃគឺថាខ្លាញ់សាច់ច្រមុះផ្សេងមីចោលនេះនិយាយចេញមកលងអញ
ចំបោះអញវាធំដល់ពីកណ្ដាលទូអញធាត់បណ្ណាក៏ចំបោះអញនឹងប៉ុណ្្នឹងដែរវាមិនធាត់ចំបោះទេថ្ងៃរកកន្លែងឆ្ងល់ឃើញថ្ងៃរកកន្លែងឆ្ងល់ឃើញបាត់បងនិយាយខ្ញុំហេវបាយណាហេវក៏ទៅស៊ីទៅអ្ហាសក់ក្បាលកាត់របៀបម៉េចទេនៅប៉ិនកជឿដែរឡើយទៅសក់គេចាំគេកាត់មិនខ្លួនគេអូអាវេហើយក៏ទើមែនខ្ញុំនិយាយតែខ្ញុំដែរយើងឲ្យក៏ទើមែនខ្ញុំនិយាយតែខ្ញុំតាឆ្លងសគីតែខ្ញុំសក់3 4គីឡូនេះខ្ញុំញ៉ាំតែមួយឈុតទេណាខ្ញុំទឹមហែកអានេះចូលឈុតទី2នេះទឹមហែកអាពណ៌ខ្មៅនេះចូលឈុតទី2ចាមួយឈុតនឹងមួយខ្ញុំដែរពេលពេលពេលហើយខ្ញុំញ៉ាំនឹង2អ្នកជេនីតែពេលដែលខ្ញុំញ៉ាំនឹងពេលដែលខ្ញុំសក់គីឡូបានតែគីឡូខ្ញុំបាត់ធ្នាហើយខ្ញុំឈប់លេបនេះហើយខ្ញុំឈប់លេបហើយខ្ញុំផ្លាស់ដូរញ៉ាំពីនេះវិញថ្ងៃណាខ្ញុំញ៉ាំច្រើនខ្ញុំញ៉ាំពីមុខបើថ្ងៃណាខ្ញុំអត់ស្ូវញ៉ាំច្រើនញ៉ាំមួយមុខនិយាយទៅបងប្អូនបងប្អូនពេលដែលបានជាមួយនឹងកាឡូដែលយើងត្រូវការហើយយើងអាចផ្លាស់ដូរគ្នាញ៉ាំបានដូចជាបងលេងចង់ស្រកខ្លាញ់ទៀតហើយបងឈប់ស្រកបាពូចាបងចង់បងចង់ស្រកបាពូបងយកអានេះបងនេះបងបងចង់ស្រកលឹមល្អបងបងយកទាំងឈុតទៅបងបងយកទាំងឈុតទៅគឺល្អបងចំណាយតែ60ដុល្លារឯងបងមកការ៉ាទៅណាបងអត់មកឡាយជាមួយក្មេងតូចអញ្ចឹងប្តីខ្ញុំគេងចាព្រោះឲ្យខ្ញុំមិញគាត់ចាក់ឆ្នាំខ្ញុំរៀងជ្រុលយូហ្គាយសូព្រេទីយេអាយណូយេយេអាយណូអាមសូស្លីពីអេនស្លីមមីអាហ្គាយសូគេចាមើលគាត់ទៅព្រេទីអេនស្លីមមីអាយអាយអេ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 សយេសខ្ញុំក៏អេអេអេសដែរយូតកោយសិនហើយនេះបងប្អូនមើលអូគេបរិហាញរៀងអីអញ្ចឹងគេបរិហាញរៀងគេលើកអាវដើម្បីបរិហាញពោះគេថាគេពិតជាអត់ណែប៉ិនសាហាវបងកោហូប៉ិនស្អីគេខ្ញុំមិនបានប៉ិនទេស្រីស្អាតទាំងពីរចាបងធ្វើជាស្អីស្អាតមិនកើតទេខ្ញុំឲ្យបងនាតញ៉ាំផងបងនាតធាត់ណាស់អាថ្ងៃមិនទៅប្រាប់ទៅអរគុណទីមកទីឲ្យបងនៀតបងទៅអូនយ៉ាបងឯងទីឲ្យបងនៀតបងទៅពេលស្គមស្គមទៅបងមករានឹងទៅរកគាត់វិញបងកហូចាស់អូនរូបគ្រឿងប៉ិនអូនសូមលំបងបងស្នេហ៍តើបងព្រមទេឆាតពេលព្រឹកអត់តបសោះបងអើយចាំបន្តិចបងខ្ញុំអធិស្ស្រ័យដែរដោយសារតែថ្ងៃនេះខ្ញុំងើបយឺតខ្ញុំងើបយឺតឲ្យមេឃវាភ្លៀងជាប់រហូតខ្ញុំគិតថាចែងើបមកក៏មិនដឹងថតស្អីកើតមេឃវាភ្លៀងអាងប្តីដេកអោបតិចទូចត្រូវឯងអត់ប្រាស់អត់ងើបហ្មងធម្មតាប្តីខ្ញុំត្រូវការភាពកក់ក្តៅពីខ្ញុំខ្ញុំត្រូវតែបរិជ្ញាភាពកក់ក្តៅអោបប្តីខ្ញុំបើប្តីយើងអោបគិតបើខ្ញុំរើទៅខ្ញុំខាត់ប្តីខ្ញុំភ្ញាក់អញ្ចឹងទៅខ្ញុំអត់សុខចិត្តរើមិនសុខចិត្តនៅអោបប្តីខ្ញុំអោបសារវ័នស្លៀកខ្ចប់ស្អាតណាស់អូនអូនបាទអរគុណច្រើនបងគេថា But I love your body girl more than you see she so cute ត្រូវហើយ she is a girlI am a man, I am a boy. អរគុណ I am a boy, I have to have ring like this. And she a girl, she have to have ring like this. You see my body, you see my butt. Oh. And you touch my butt like this. Like this, See? And she a girl, she look so small, yeah. She's so much, five, how much?Stand by and I 63 64ខ្ញុំនេះ64ខ្ញុំនេះខ្ញុំបាពោះមានមែនប៉ុន្តែវាអត់បានធំដូចមុនទេហើយវាហៀងទៅហៀងផតផតខ្ញុំ
គឺស្អាតហ្នឹងហើយគឺស្អីគេនេះក៏អូអង្គុយទៅកັບលែវហាកັບលែវទៅឃើញនេះគឺខ្ញុំស្រក់បានល្អគេបើហូបស៊ី you see អត់នេះពេលមើលចំហៀងទៅគឺតែប៉ណ្ណនេះហែបងឃើញហែវាអត់ណាស់ណាបងឃើញហែគឺលោកខ្ញុំមើលអូយបើសិនខ្ញុំហាត់ប្រាណបន្តិចទៀតណា I am have a six pack like this and I like the Superman អូយបើបានទៅហាត់ប្រាណដែរដុំស្អាតមក I like the Superman I like the ជីស្រីខ្ជុំស្រីស្អាត Yes she like her like sexy she look like and ស្រមោចចែកជេនេះឥឡូវរៀងស្អាតណាស់អូយបងហើយបងចង់ស្អាតហើយបងដឹងស្រាប់ហើយមែនទេគឺយើងប្រើប្រាស់អានេះបានមួយខែហ្នឹងណាយើងប្រើបានមួយខែប៉ុន្តែពួកខ្ញុំចំណាយត្រឹមតែ60ដុល្លារពីរនាក់ខ្ញុំផឹកថ្នាំគ្រាប់នេះមិនថាបាទតបន្ទាប់ពីនឹងមកគឺខ្ញុំឈប់ញ៉ាំជាមួយនឹងថ្នាំគ្រាប់ហ្នឹងហើយគឺខ្ញុំញ៉ាំពីរនេះម្ដងដើម្បីរក្សាកាឡូព្រោះអីអត់ចង់ស្រកខ្លាំងជាងនឹងអត់ចង់ស្រកខ្លាំងជាងនឹងហើយក៏ខ្ញុំចូលចិត្តញ៉ាំបើសិនខ្ញុំអត់សូវចូលចិត្តញ៉ាំទេខ្ញុំអាចញ៉ាំតែមួយកំប៉ុងក៏បានដែរចង់ញ៉ាំតែពេលយប់ក៏បានតែពេលព្រឹកក៏បានអញ្ចឹងអាស្រ័យទៅលើអ្នកទាំងអស់គ្នាតើអ្នកដែលទិញយកទៅប្រើប្រាស់ហ่าគួរតែដឹងថាតើក្រងថ្ងៃយើងត្រូវកាយគេខ្លះចាដូចខ្ញុំអញ្ចឹងក្បាលពោះឈឺណាស់ពេញតូចដឹងហើយស្អាតស្លាប់ញាក់សាច់ខ្ញុំមានក្បាលពោះដែរគាត់ថាមិនមែនក្បាលពោះធំមើលទៅវាដោះបាពោះអីអាក្រក់មើលវាមកល្មមរបស់ខ្ញុំព្រោះអីខ្ញុំមិនមែនជាមនុស្សដែលមានសាច់ដុំសាច់អីទេអញ្ចឹងគឺប៉ុណ្ណឹងគឺល្មមសម្រាប់ខ្ញុំតែមកហឹកមុនដោយបងប្អូនឃើញស្រាប់អញ្ចឹងគឺខ្ញុំញ៉ាំរាល់ថ្ងៃឥឡូវខ្ញុំញ៉ាំរាល់ថ្ងៃដូចគ្នាប៉ុន្តែកាឡូខ្ញុំអត់បាននេះទេ Not her I about your daughter baby girl អូខេគេនេះមិនសើយើងគេសើអបាប៉ុន Why you say like that? I already show my body with the layer, the Jenny. Why you say สายฟ้าสายฝนចែស្អាតណាស់អរគុណច្រើនអញ្ចឹងដូចឥឡូវខ្ញុំនិយាយបញ្ជាក់មួយមួយទៅកាន់ទៅដល់អ្នកប្រើប្រាស់ឲ្យគាត់ប្រើប្រាស់ឲ្យចំចំណុចដែលអ្វីដែលគាត់ត្រូវការដូចខ្ញុំពីរនាក់ពីដើមឡើយគឺខ្ញុំមានកាឡូខ្ញុំកាឡូដល់ទៅ75គីឡូណា75គីឡូជេនីគីឡូដូចជា54.53 3ខាំចំពោះជេនីគឺ54ណា54ណាបងណា54ជេនីធ្វើការញ៉ាំរយៈពេល1អាទិត្យរយៈពេល1អាទិត្យដែលយើងបំបុកញ៉ាំមកគឺយើងញ៉ាំជាមួយនឹងថ្នាំគឺយើងញ៉ាំ3មុខនេះតែម្ដងបងគឺយើងញ៉ាំ3មុខនេះតែម្ដងខ្ញុំមួយអាទិត្យជេនីមួយអាទិត្យខ្ញុំមួយអាទិត្យជេនីមួយអាទិត្យណាញ៉ាំអស់មួយឈុតហ្នឹងហើយប៉ុន្តែកាហ្វេរបស់យើងនៅឯយើងអស់តែថ្នាំទេបងយើងអស់តែថ្នាំទេដែលតែឆ្នាំនេះវាមាន15គ្រាប់អញ្ចឹងគឺខ្ញុំញ៉ាំបានម្នាក់7គ្រាប់នឹងឯង17 18អឺដោយសារតែខ្ញុំចង់ស្រកលឿនបន្ទាប់ពីខ្ញុំស្រកលឿនហើយបន្ទាប់ខ្ញុំស្រកកាឡូដែលខ្ញុំចង់បានហើយគឺខ្ញុំឈប់ញ៉ាំអានេះហើយដោយសារតែនេះវាស្រកលឿនខ្លាំងមែនទែនហើយវាជួយដុតខ្លាញ់ក្នុងក្បាលពោះយើងបានល្អណាបន្ទាប់មកគឺខ្ញុំញ៉ាំអានេះហេតុអីក៏ខ្ញុំជ្រើសរើសញ៉ាំពីរអត់ដោយសារតែខ្ញុំញ៉ាំច្រើនបងប្អូនស្ដាប់ឲ្យតរណាដោយសារតែខ្ញុំពីរអ្នកជេនីថតវីដេអូញ៉ាំរហូតណាធ្វើមហូបញ៉ាំធ្វើមហូបញ៉ាំហើយញ៉ាំរហូតអញ្ចឹងខ្ញុំត្រូវការពីរនេះតែបើនៅក្នុងថ្ងៃនេះដូចថាខ្ញុំញ៉ាំតាមីមួយឆ្នាំនេះឯងថ្ងៃហ្នឹងណាខ្ញុំញ៉ាំតាមីមួយឆ្នាំហ្នឹងឯងអញ្ចឹងយប់ឡើងខ្ញុំអត់ចាំបាច់ញ៉ាំអានេះឯងខ្ញុំញ៉ាំតែអានេះមួយគឺចប់ល្ងាចឡើងខ្ញុំអាចនឹងញ៉ាំបាយធម្មតាបន្តិចបន្តួចបានតែបើនៅក្នុងថ្ងៃហ្នឹងខ្ញុំមានការថតវីដេអូញ៉ាំ
នៅក្នុងថ្ងៃហ្នឹងណាខ្ញុំថតវីដេអូញ៉ាំ2ដងទៀតអញ្ចឹងស្មើនឹងខ្ញុំញ៉ាំ3ដងហើយយប់ឡើងខ្ញុំញ៉ាំអានេះ1កែវទៀតដោយដាក់ចំនួន3ស្លាបព្រាឆុងជាមួយនឹងទឹកក្តៅអ៊ុនៗពេលយើងញ៉ាំទឹកក្តៅអ៊ុនៗទៅវាមានអារម្មណ៍ថាស្រួលខ្លួនណាគេងលក់ទៅវាជួយឲ្យយើងបត់ដៃបត់ជើងបានល្អទៅវាបណ្ដាញវាអត់ឲ្យយើងនៅក្នុងក្បាលពោះឲ្យទៅថាអាខ្លាញ់កាក់សំណល់ឲ្យយើងវាអត់ឲ្យຕົកគឺវាបណ្ដាញចេញមកអស់ហើយវាជួយដុតខ្លាញ់បានល្អទៀតថមថមឯកើស្អីឈឺក្បាលវិលមុខមែនបាទម្ដងគួរម្ដងអីនេះឯកើស្អីគេហើយជិះពលឡានពលម៉ូតូពលកង់ពលស្នែឬក៏ឯពលរៀងដ៏ស្អាតរបស់អញអាកេដាញ់អូនអូនស្អាតរៀងឡើងស្វែលហ្មងអូនហ្នឹងហើយដូចតែឈុនអញ្ចឹងតែឈុនក៏ធ្លាប់មកឃើញខ្ញុំគាត់ធ្លាប់បលេងតែខ្ញុំគាត់ឃើញខ្ញុំតើមិនអីមិនហើយសូម្បីតែមុខខ្ញុំឥឡូវបងឃើញយាយតិចច្រឡំថាខ្ញុំទៅចាក់នេះចាក់នោះអត់ទេណាខ្ញុំប្រាប់ទៅហើយបើថាគេដឹងថាខ្ញុំទៅចាក់នេះចាក់នោះខ្ញុំសងលុយបងខ្ញុំនិយាយមែនគឺខ្ញុំសងលុយបងបើដឹងថាខ្ញុំទៅចាក់មុខឲ្យទូចាក់រៀងឲ្យស្វែលអីបងទៅរកកន្លែងនឹងចាក់ឲ្យឃើញនៅស្រុកខ្មែរយើងក៏ដល់ស្រុកគេក៏ដល់ស្រុកណាក៏ដល់បងអោតាឃើញដល់ឈ្មោះខ្ញុំអីខ្ញុំខ្ញុំសងលុយវិញហ្មងខ្ញុំប្រាប់ឲ្យហើយណាខ្ញុំស្រកដោយសារតែខ្ញុំធ្វើតេស្តពិតពិតហើយខ្ញុំធ្វើតេស្តហាបានខ្ញុំយកមកលក់ខ្ញុំមិនមែនចេះតែយកមកលក់យកមកលក់ទេបងបាទបានធ្វើតេស្តព្រោះអីខ្ញុំសច្ចៈធម៌ណាបើមិនស្រកខ្ញុំអត់មកនិយាយឲ្យបងប្អូនទាំងអស់គ្នាទិញឲ្យអត់ស្រកឲ្យមកឌីលខ្ញុំវិញទេអត់ទេណាអត់មិនឲ្យមកឌីលខ្ញុំថាឲ្យខ្ញុំវិញទេអត់ទេស្រកខ្ញុំប្រាប់ថាស្រកស្រកខ្ញុំទទួលធ្វើការមិនស្រកខ្ញុំគ្រាន់សុំថាបាយស័កអត់ធ្វើតែប៉ុណ្្នឹងដែរនេះគឺផលិតផលនេះគឺស្រកពិតពិតណាខ្ញុំធ្វើតេស្តពីរប្រភេទខុសគ្នាទៀតញ៉ាំធម្មតានិងញ៉ាំបែបតមចំណីអាហារតមចំណីអាហារដូចជានេះគាត់ស្រកលឿនឃើញបងអីគាត់ស្រកបានច្រើនគីឡូគាត់ស្រកលឿនអូយមុតលាវខោហើយលាវខោអញនឹងស្អីគេគង់ម៉េះម៉េះអញ្ចឹងបងប្អូនដែលគាត់មើលខ្ញុំតាមដានខ្ញុំមកគាត់ដឹងថាខ្ញុំគីឡូប៉ុន្មានហើយហើយគាត់ឃើញមួយរយៈនេះគឺខ្ញុំស្រកគីឡូហ្នឹងហើយបងគឺស្រកគីឡូដោយសារតែខ្ញុំពីញ៉ាំញ៉ាំវាពីមុខហ្នឹងបើនិយាយចាំទៅញ៉ាំ3មុខសិនបន្ទាប់ពី3មុខហើយបើខ្ញុំញ៉ាំ2មុខអញ្ចឹងបើអ្នកទាំងអស់គ្នាគ្រាន់តែញ៉ាំបាយទូទៅធម្មតាតិចតួចទេនេះបងអាចយកអានេះញ៉ាំក៏បានយកអានេះញ៉ាំក៏បានដែរបងទិញតែបាក់កប៉ុងហ្នឹងក៏បានដែរឧទាហរណ៍ថាឥឡូវហ្នឹងគីឡូបង48គីឡូឬក៏50គីឡូហើយបងអត់ចង់ឡើងគីឡូទេប៉ុន្តែបងចង់ញ៉ាំបងយកតែអាមួយនេះទៅក៏បានអាមួយនេះទៅក៏បានអាស្រ័យទៅលើការចង់បានរបស់បងបងចង់ញ៉ាំពេលយប់ឬញ៉ាំពេលព្រឹកបងរើសទៅហើយបងញ៉ាំមួយថ្ងៃតែមួយក៏បានដែរអានឹងវាអត់ឲ្យបងឡើងគីឡូវាជួយបណ្ដេញមកវាអត់ឲ្យបងឡើងគីឡូហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានខ្ញុំនៅសល់ត្រឹមតែ3 4ឈុតទេខ្ញុំនៅសល់ត្រឹមតែ3ឈុតទេណាមើល1 2 3 3ខ្ញុំនៅសល់តែ3ឈុតទេឈុតអស់នេះគឺអាចលក់បានទេគឺទុកថត3នេះហាហើយវាអត់មានឆ្នាំ3នេះហាគឺវាអត់មានឆ្នាំណាមានឆ្នាំមាននៅសល់តែប៉ុន្មានអានេះស្ពួកអស់នេះហែកខ្លះហែកហើយអញ្ចឹងណាខ្ញុំទុកអញ្ចឹងទៅអញ្ចឹងខ្ញុំសល់តែ3ឈុត4ឈុតទេបង3 4ឈុតទេអញ្ចឹងបើសិនជាបងចង់បានបងអាចតម្លាក់លេខទូរស័ព្ទទីតាំងឆាតចូលពេកបងអូនដោយរាល់ដងមក No problem អត់មានបញ្ហាទេបងបងបានជាមួយនឹងតម្លៃគឺដូចក្នុងការឡាយអញ្ចឹង3កំប៉ុងបងយក3កំប៉ុង $60 free សេវាដឹកតម្លៃពេញ $66 យើងអត់$66
យើងបើចោះចោះ60ហ្វ្រីសេវាដឹកបើបងយកមួយតម្លៃ$22ហ្វ្រីសេវាដឹកដូចគ្នាណាបងណាមួយកំប៉ុង22ហ្វ្រីដឹកមួយកំប៉ុង22ហ្វ្រីដឹកមួយកំប៉ុង22ហ្វ្រីដឹកតែបើយក3 66ហ្វ្រីដឹកដូចគ្នាអញ្ចឹងបើបងចម្លាញ់បើបងចង់ស្រកលឿនគឺបងយក3ទៅតែបើបងចង់ល្មមៗគឺបងយកប្រមុខមួយក៏បានដែរត្រឹមតែ$22ទេត្រឹមតែ$22ទេណាបងណាចောက်ស្រកលឿនយកទៅឈុតបើចង់បានធម្មតាគឺយកមួយបានហើយអញ្ចឹងបងប្អូនទាំងគ្នាមានចម្ងល់អីគឺអាចឆាតចូលเพจបានសួរក្នុងខំเพจបានណាបងណាចង់បានផលិតផលអីដែលតាក់ទងជាមួយនឹងការផ្សព្វផ្សាយរបស់បងប្អូនគឺបងប្អូនអាចសួរបានអត់មានបញ្ហាទេមិនបាច់ខ្លាចចិត្តទេហើយបងសួរហើយអត់ទិញក៏អត់មានបញ្ហាដែរបងព្រោះអីបងប្អូនគឺជាអ្នកផ្សព្វផ្សាយអញ្ចឹងបងមិនទិញបងប្អូនបងទៅទិញនៅតាមផ្សារទិញតាមអីក៏អត់មានបញ្ហាដែរបងអត់គ្រាប់ថាបងអូននឹងបញ្យលហើយបងទិញគេផ្សេងមកសួរបងអូនក៏បងអូនប្រាប់ដែរឲ្យតែតាក់ទងជាមួយនឹងផលិតផលដូចគ្នាឧទាហរណ៍ថាបងទិញជាមួយនឹងឈុតសម្រាប់នេះនៅតាមផ្សារគេអាចប្រាប់បងទេថាអីខ្លះបងអាចសួរបងអូនបានឆាតមកបងអូនមកបងអូនប្រាប់ទាំងអស់ប្រាប់ពីយ៉ាងម៉េចអីយ៉ាងម៉េចញ៉ាំយ៉ាងម៉េចឆុងយ៉ាងម៉េចញ៉ាំអាណាមុនញ៉ាំអាណាក្រោយខ្ញុំប្រាប់ទាំងអស់បងអូហូមានលក់ម៉ូរៀដែរអីចំពោះម៉ូរៀខ្ញុំមានតែគ្រាន់ថាខ្ញុំឈប់ប្រម៉ូតឲ្យមិនដែរខ្ញុំនៅមានលក់ខ្ញុំឈប់ប្រម៉ូតហើយប៉ុន្តែខ្ញុំនៅមានលក់ធម្មតាណាបងណាកំពូលអ្នកចិត្តខាងរសាខ្ញុំធ្វើការអត់តាន់បងរសាខ្ញុំធ្វើការអត់តាន់ខ្ញុំធ្វើការអត់តាន់ខ្ញុំនិយាយមែនធ្វើការអត់តាន់ទេខ្ញុំធ្វើការអត់តាន់ការងារគឺមានច្រើនណាស់តែខ្ញុំធ្វើអត់តាន់ព្រោះអីខ្ញុំមិនចេះតែទទួលណាបងគឺការងារមានច្រើនណាស់បើស្អីខ្ញុំទទួលវិញតែខ្ញុំធ្វើអត់តាន់ខ្ញុំខ្លាចធ្វើការងារអត់ល្អឲ្យគេធ្វើការងារអត់តាន់ឲ្យគេអញ្ចឹងណាបងបងអូហូយប់ live ទៀតអត់ live ធម្មតាខ្ញុំនឹង live មួយថ្ងៃ2សូណាខ្ញុំនឹង live មួយថ្ងៃ2សូដោយពីមុនអញ្ចឹងខ្ញុំនឹង live មួយថ្ងៃ2សូដោយសារតែឥឡូវហ្នឹងខែវាភ្លៀងផងអញ្ចឹងទៅក្រៅក៏អត់ទៅបានដែរបងអូហូ live មួយថ្ងៃ2សូដូចដើមម៉ោង2ដល់ម៉ោង7ម៉ោង2ដល់ម៉ោង7ណាបងណាម៉ោង2ដល់ម៉ោង7អញ្ចឹងតាមជួបគ្នាបងឥឡូវខ្ញុំធ្វើការតបភ្ញៀវសិនដោយសារថ្ងៃនេះខ្ញុំអត់បានតបភ្ញៀវទេខ្ញុំធ្វើការបិទ live សិនហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បានឆាតចូលเพจមកឥឡូវបងប្អូនអរគុណច្រើនមែនទែនចំពោះការស្រឡាញ់ឲ្យតាមដានជាមួយនឹងបងប្អូន live ហ៎បងប្អូនអរគុណខ្លាំងមែនទែនបងសម្លាញ់ដែលបងមកមើលបងប្អូន live ឲ្យជួយទិញឲ្យបានខាងបងប្អូនគឺបងប្អូនអរគុណខ្លាំងមែនទែនអញ្ចឹងបងបាយបាយអរគុណច្រើនទៅហើយណា